đời sau mà nói đi không ca thua chỉ nè sầm rập sầm rúa không cam vị thi vẽ tộc bị phía xa không ngày ní đào về tiết đi phong đá từ ban điệp trăm lang không coi bầm nón bằng ca ở miền ca trôi chê bị phía xa đầu viếng việc mình nâng nhiều cái tỷแต่ตรงหนึ่งการใจรวมเลยจำนวนดังหนึ่งกับชีบ้าอมปีจงเงินรวมเลยทำไปหนึ่งเสจะหายนิ่งขยมส้มอันนี้จมเรียบจูนดอลโลกหลกสไลบิเจมันได้จีบเหี่ยวกันติยัวจมพัวสมนัวหรือการในได้หลกสไลหนึ่งเพื่อการเจ้าชั่วหรือยกมองปีเพียซาหลกสไลบิเจมันได้อาจเพื่อการสงครามปรมีสำคัญออมจีมวยหมกหนึ่งสมนัวก็โดยจีชั่วเราบาวีมันกันติยัวได้หลกสไลมีบ่มน้องหนึ่งเพื่อการสะสูบของได้จะโดยเฉพาะประชันบ่าวโลกสไลวิจัยมันเดินมีจีสมนัวอาจเพื่อการเลือกได้ยังหนึ่งมีกรงการงี้หนึ่งโยกเมกโรจูมีส่วนละกูยมวิจัยมันเดินช่วยบนค้อนยมมีสนุนมวยอย่างนี้ได้แต่ตรงแต่นังการเปิดแผลน้ำยมส้มส่วนตัวละกูศาสตราจารย์ออมสไลวิจัยบ่ามีในจึงยมวันนี้ก็มีเมโรคพลามเปนึกจำนวนมันเรียนเชียงให้ต่อปียมเอาน้ำก็อย่าไปใบคายพวกทีเดียเล็กใบประมวยคายทีเดียใบหอยเป็นใต้ต่อปียมมือใบโลดลังวิ่งเคยอัดจอบ้านมันโลกเดย์จังบริษัทจึงน้องไม่เห็นยังท่ากอดปราจัยของการพิบาลจังสนุกบ่ยมถ้าตายังกูตับปโตทำนึงอ้อยกอดติดหรือก็ยังกูตับปโตน้ำหรือก็ยังถือถ้วยอย่างไม่ปโตบาดละคนละกูคนโอนนี่เกี่ยสมดูด้วยนี้บางส่วนตัวโอนเป็นเนี่ยจึงเงินนั้นอายุประมาณให้ทำปลานั้นปลาหมายตีดีเอฟนั้นประเทศกรมหุ่นน่ะบ่ไมแลนด์บ่ไทยแลนด์บ่ไมแลนด์บ่เยอะบ่ไมแลนด์บาดจึงเงินก็อายุ38 ឆ្នាំមេរោគមលៀនហើយពេលចាប់3 ខែហ្នឹងមេរោគអត់បានចុះមកលោកបាននេះទៅចង់និយាយថាម៉េចពីមុនយើងឃើញ6.8 លោក 10 ដល់ពេលយើងមើលលើក្រោយ6 ខែសល់ 6.04 លោក 10 ដែរ 6.04 លោក 10 ពីមុននៅប៉ុន្មានពីមុន 6.08 លោក 10 ដែរបាទចុះប៉ុន្មានគិតអត់ដល់ចុះបន្តិចមែនតើហ្មងចុះប៉ុន្មាន 10,000បើយើងកុំនិយាយលោកយើងគុណយកមើលវិញ1 លាននេះចុះនៅប៉ុន្មានបើនិយាយទៅបើយើងចុះអត់ដល់1 លានក៏ចុះបានតាប្រហែលម៉ឺនមេរោគគាត់នឹងប្រហែលលានពីដើម1 លាន 19,700 ជាងហើយចុះនៅប៉ុន្មានសល់1 លាន 0 1 លាន 80,000 បាទគាត់លេបតាមខ្លួនឯងឬក៏ខ្លួនឯងមើលដាច់ខ្ញុំឲ្យគាត់មកលេបទៀងឯងគាត់លេបទៀងធម្មតាគាត់តមទាំងអស់បាទមួយខែលេប1 ក្រោបមួយខែអត់មួយថ្ងៃលេប1 ក្រោបថ្ងៃលេប1 ក្រោប3 ខែចុះនៅ 10000 6 ខែគាត់ដល់6 ខែបាទ6 ខែនោះត្រូវចុះមែនទេណាបាទដល់ពេលខ្ញុំឆ្ងល់ដែរតែជួបតែមួយ2 3 លោកដូរឆ្នាំសិនមើលអត់មានរេសងទេកុំភ័យដូរឆ្នាំសិនមើលបាទដូរឆ្នាំសិនបាទអរគុណលោកគ្រូជំរាបបាទហ្នឹងហើយដូរមកអាណាផ្សេងនេះឈ្មោះអីប្រូមអីតាមគេនេះសុំទោសលោកគ្រូខ្ញុំសុំសួរគាត់តិចជា experience ណាកាលណាយើងគិតថាបរាជ័យហើយសំណួរគឺថាឆ្នាំយើងនឹងវាអត់ស្ថិរភាពឬក៏មនុស្សនឹងយ៉ាប់ឬក៏ការប្រើប្រាស់របស់គាត់នឹងវាយ៉ាប់ឬក៏ការថែរក្សាឆ្នាំនឹងយ៉ាប់ខ្ញុំឧទាហរណ៍ណាខ្ញុំមានខែមួយគាត់លេបដូចគេជាទូទៅខែនេះខ្ញុំកំងឃើញអញ្ចឹងណា6 ខែជាទូទៅអស់ហើយក៏ប៉ុន្តែបើសម្រាប់ real life កុំភ័យអីមួយឆ្នាំចាំភ័យក៏បានដែរសម្រាប់គុណភាពឆ្នាំគឺមកដល់បច្ចុប្បន្ន TDS ដូចមិនមាន TDS ណាមួយដែលធ្វើឲ្យយើងជឿក្បាលវិលមុខទេខ្លាចតែជំងឺធ្វើឲ្យយើងធ្វើក្បាលវិលមុខទេគាត់លេបឆ្នាំនឹងទៀងទាត់អត់ចំណុចដែលទូចមួយយើងអត់គិតណាបងស្រីម្នាក់គាត់មានកូនគាត់យំហុចកំប៉ុងឆ្នាំអាក្លុកទៅក្លុកមកអាហ្នឹងក៏ខូចដែរឆ្នាំមួយកំប៉ុងបើកបានតែ30 35 ដងហើយតែបើកដល់40 50 ដងឆ្នាំហ្នឹងខូចហើយតែគាត់ប្រលេះទុកហើយយកទៅធ្វើទៅលក់ដូរហើយដល់ម៉ោងលេបអាហ្នឹងក៏មិនល្អហ្មងដែរយើងត្រូវយើងមើលអាទូចនេះយើងមិនបានគិតដល់សម្រាប់គុណភាពទេខ្ញុំគិតថាมันចំណោទដែរតែគាត់លេបយ៉ាងម៉េចគាត់ថែរក្សាយ៉ាងម៉េចអាហ្នឹងជាចំណោទវិញហើយយើងមើលដៃគូឡាបូយើងទៀតអាហ្នឹងខ្ញុំចំណោទណាហើយបើសិនជាបើខ្ញុំអភ័យខ្ញុំបញ្យល់គាត់ច្បាស់ចំណុចបិចកំប៉ុងហ្នឹងហើយចាំមួយឆ្នាំចាំនិយាយគ្នាថាអូប្រហែលជាមានបញ្ហាដែរ
គួរតែដូរ molecule ឬគួរ combine អីចឹងឧទាហរណ៍ណាអានឹងជា experience សំណួរឆ្លើយមកច្បាស់ជាចម្លើយមានខុសគ្នាហើយលោកគ្រូច្បាស់ជាផ្សេងកូនសិស្សទៅផ្សេងសិស្សចៅទៅផ្សេងហើយមានចំណុចដូចមេធាវីចឹងការពារក្តីខ្លួនឯងចឹងតែមានដំណោះស្រាយផ្សេងៗនេះតិចៗបាទសូមអរគុណអាចជំរាបលោកគ្រូទៀតបាន បាទលោកគ្រូខ្ញុំមានសំណួរមួយដែរសង្សាកសួរតេតងជាមួយយើងធ្វើ screening test កន្លងមកគឺយើង screening test យើងរកមើលតេតងមួយអង្គតិកពីកំណើតលោកគ្រូសានបានជួយបញ្យល់បន្ថែមដែរដោយភ្ជាប់ជាមួយនឹងអង្គតិក HBC total តែជាបទពិសោធន៍កន្លងមកយើងធ្វើ screening test រាល់ដងយើងសាកសួរប្រវត្តិគាត់ទៅគាត់អត់ធ្លាប់បានចាក់ទេប៉ុន្តែគាត់មានអង្គទី HBS positive ប៉ុន្តែពេលយើងមើលអង្គទី HBC total បែរជា negative វិញអញ្ចឹងខ្ញុំមានបញ្ហាមួយយើងមិនដឹងថាតើគាត់មានពីកំណើតឬមួយក៏លក្ខណៈហ្នឹងវាមកពី test error ឬមួយក៏ test ដែលពីកំណើតហ្នឹងវាអាចភ្ជាប់ជាមួយនឹងអង្គទី HBC total negative ដែរអរគុណគ្រូសួស្តីសូមដូរពាក្យកុំអង្គទីគាពីកំណើតព្រោះអត់មានអង្គទីគាពីកំណើតទេអង្គទីគាធម្មជាតិអញ្ចឹងណាហើយរួចឯងចង់ដឹងថាអ្នកហ្នឹងគាត់អាយុប៉ុន្មានគ្រូ បាទគ្រូកន្លងមកយើងផ្ទៀងទាត់ទាំងអស់ទាំងចាស់ទាំងក្មេងអ្នកខ្លះយើងគិតថាចាប់ពីមានវ៉ាក់សាំងថ្នាក់ជាតិមកអាចគាត់ចាក់ពីគាត់កើតតែនៅលើវ័យចាស់ដែលយើង screening កន្លងមកចាប់ពីអាយុ40ជាង50ជាងហ្នឹងក៏នៅតែជួបរឿងអញ្ចឹងដូចគ្នាដែរជាករណីកម្រមួយដែលយើងឃើញថាមានអង្គទី HBS positive ជាប់ជាមួយនឹងអង្គទី HBC total positive ដែរតែមានករណីតិចមែនទែនទៅលើអ្នកដែលមានអង្គទី HBS positive បាទគ្រូ ខ្ញុំសូមចូលរួមមួយម៉ាត់បងឆ្លើយមួយលោកគ្រូថាតេស្តបងឃើញហ្នឹងបុគ្គលហ្នឹងអាយុប៉ុន្មានឧទាហរណ៍ក្នុងបងឲ្យចាំថាអាយុប៉ុន្មានបុគ្គលហ្នឹងមាន50 60ក៏មានដែរបង 50 60ភាគច្រើនគាត់អត់សូវបានចាក់មែនក៏ប៉ុន្តែឥឡូវបង concern អីបងភ័យអីក្នុងករណីនេះបងភ័យអីវិញក្នុងករណីយើងចង់ធ្វើ dose booster ឲ្យគាត់នៅពេលដែលយើងធ្វើ PCR អង្គតិករបស់គាត់ទៅមានចំនួនទាបយល់ខ្ញុំយល់អូខេអរគុណខ្ញុំសូមចែកម្លែកវិញថ្ងៃហ្នឹងអាចបងអត់សូវសប្បាយចិត្តតែជា real life យើងគួរធ្វើអញ្ចឹង booster អង្គតិកសួរថាពេលណាយើង booster មុនឆ្នាំ2000អូខេក្រោម50ក្រោម100យើងនាំគ្នា booster តែមកក្រោយឆ្នាំ2000គេឡើងនិយាយអញ្ចឹងហើយគេចែកអ្នកដែលមានអង្គតិកជាពីរក្រុមដែលប្រឈមនឹងឆ្លងមេរោគ booster ក្រុមមិនឆ្លង no need ប្រហែលទៅឲ្យតែអង្គតិកមានហើយគឺចាប់ហើយទោះក្រតិចតួចក៏អត់បញ្ហាដែរអាហ្នឹងអ្វីដែលខ្ញុំដឹងណាខ្ញុំឧទាហរណ៍មួយភ្ញៀវខ្ញុំម្នាក់អាយុ30ជាងគាត់មករឿងអីហោះហើយទៅគាត់ថាប្តីគាត់មានអង្គតិកវេ500 1000នេះគាត់ថាប្តីគាត់លុយបងលុយឯងគាត់មានអង្គតិក1000លុយអង្គតិក3លុយឯងអ្នកគ្រូលុយឯងបងស្រីលុយឯងមិនលុយទេប្តីយើងនឹងយ៉ាប់ហើយយើងចេញទៅក្រៅឃើញប៉ូលីសពេញខ្នល់ច្បាស់ជាមានចោលហើយខ្ញុំមានអង្គតិកគាត់ច្រើនមានគាត់ expose ជាមួយអាថ្លើមពេអាញ៉ៃចូលដាស់អង្គតិកគាត់លុបងើបរហូតអញ្ចឹងគាត់ច្បាស់ជាអនាម័យគាត់មានកម្រិតដោយវិធីណាមួយឬគាត់ទៅក្រៅអត់មានអីហោហាយអត់មាន preservation អត់មាន preservative អញ្ចឹងទៅវា expose ធ្វើ boost stimulate អង្គតិកឡើងរហូតអញ្ចឹងមនុស្សធម្មតា clean អង្គតិកមិនដែលរាប់រយទេមិនល្មមទេអញ្ចឹងសាច់ដុំខ្ញុំមាំដោយសារខ្ញុំលើកអាតែរាល់ថ្ងៃបើខ្ញុំអត់លើកសាច់ដុំទូទៅអញ្ចឹងមកក្រុមដែលអត់ expose គ្មាន recommendation ឲ្យធ្វើ booster ទេក្រុមដែល expose ធ្វើ booster ក្រុមនេះ50ប្រទេសខ្លះគេថា50អ៊ុយទេប្រទេសខ្លះថា100ហោះឲ្យឡើងឡាក់អាហ្នឹងខាង booster នេះអ្វីខ្ញុំដឹងណាបើយើងធ្វើអញ្ចឹងphảiចំណេញថវិកាតែរឿង business នេះខ្ញុំអត់ដឹងទេតែសម្រាប់បងវិញ concern អារឿងអង្គតិក HB ប្រទេសសេវិញណាអានឹងសំខាន់ concern តែនេះទេបើឃើញយើងហើយយើង label គាត់ទៅថាតេស្តបងថ្ងៃហ្នឹងតេស្តទាំង3នេះនិយាយច្បាស់ដែលច្បាស់មែនទែនក្រុមដែលមានអង្គតិក HB ប្រទេសសេ positive នោះត្រូវ label គាត់ឲ្យច្បាស់ធ្វើកាត់ណេគាត់មកគាត់មានអង្គតិក HB ប្រទេសសេ positive Margaret គាត់មានអង្គតិកអីក៏ដោយបើសិនជាគាត់កាយណាមួយគាត់មានជំងឺជា immunodepressor បើថ្នាំអីណាអីថ្នាំបេនហ្នឹងអាចត្រូវការចាំបាច់ទៅប្រើ NA ការពារកុំឲ្យវាលក់វា flare វាអីអានឹងមានប្រយោជន៍ចំណឹងសំខាន់ណាស់ខ្ញុំជូនជាបទប៉ុណ្ណឹងអរគុណសុំសួរបន្តិចអំពីបញ្ហាដែលគ្រូ concern ថាមានអង្គតិក HBS ហើយអត់ដែលចាក់វ៉ាក់សាំង
អង្គទីកហា BC អវិជ្ជមានដែលគ្រូឆ្ងល់រឿងហ្នឹងណាគ្រូអាចបកស្រាយបានទេធម្មតាកាលណាតែមានអង្គទីកធម្មជាតិដោយធម្មជាតិគឺយើងត្រូវ ABC total វិជ្ជមាន យើងសួរចេះវិញ ចឹងណា យើងមើលឡាបូណាទៀតឡាបូនេះគឺគុណភាពខុស 30% ឡាបូអន់ខុសឡាបូ4មើលទៅអាចខុសគ្នា2ដូចនេះឡាបូល្អឬបងប្រាប់អីថ្លៃតិចហើយរបស់ដែលយកវិជ្ជាការស្តង់ដាយើងនិយាយថា pastor អីទៅអត់មានមកអីណាដាក់ផ្លាកអីមកពីណារាប់អង្គទីកហ្នឹងខុសទាំងអស់យកមកមើលខុសទាំងអស់តែយើងមិនហ៊ានថាហ្នឹងកម្រមកចេញអង្គទីកអត់ហាស់ BC ទៅហាស់ BC ទៅអាណាអត់អង្គទីកក៏មើលឃើញ positive អ្នកដែលអត់មានអីសោះក៏នៅមានមរតកអង្គទីកហាស់ BC ទៅ EJJ positive នេះយើងមើលគុណភាពឡាបូកុំជឿរឿងឡាបូនេះយើងវិញឡាបូច្រើនណាឆ្លោះគ្នានឹងឡាបូយើងសុខចិត្តចាយលុយលើឡាបូពិសេសដែលយើងស្គាល់គុណភាពទៅបងយើងនិយាយថាកុំមើលឡាបូណាថោកអីហ្នឹងអត់ទេរយៈទីហ្នឹងស្អុយអស់យកល្អដល់អញ្ចឹង error យើងឈួតមកមើលអ្នកជំងឺមើលទៅយើងវិលមុខអស់ចាមិនចឹងមិនចឹងឡាបូវាខុសយើងមិនចឹងអីប៉ុណ្ណឹងឯងមើលឡាបូសុបួលប៉ុណ្ណឹងឯង អូខេចឹងសូមឆ្លើយគ្រូឲ្យជាក់ច្បាស់គ្រូចំពោះអ្នកដែលមាន natural antibody ត្រូវតែមាន ABCT វិជ្ជមានហើយគ្រូចេះគឺជាមិនមែនខ្ញុំអ្នកស្រាវជ្រាវទេអ្នកប្រាជ្ញអ្នកស្រាវជ្រាវអត់ទាន់មានអ្នកណាថាមាន natural antibody ហើយត្រូវ ABCT អវិជ្ជមានគឺអត់ទាន់មានសួស្ដីហ្នឹងព្រោះត្រូវឆ្លងកាត់ immunoglobulin M convert ទៅ immunoglobulin G បានទៅទាំងពីរអ្នកហ្នឹង total បាន ABCT ហ្នឹងវិជ្ជមានអញ្ចឹងបើតាមទ្រឹស្ដីអញ្ចឹងណាគ្រូអរគុណ បាទអរគុណលោកគ្រូទទួលចម្លើយនឹងបានតែចង់បញ្ជាក់ប្រាប់លោកគ្រូសាស្ត្រាចារ្យយើងមើលតាមតេស្ត rapid របស់ AEA ដែលបានផ្ដល់ឲ្យហើយយើងបាន confirm ជាមួយនឹង whole blood ហើយយើងធ្វើ serum plasma មួយសារទៀតយើងបានប៉ុណ្ណឹងលោកគ្រូអត់បាន serum plasma ហ្នឹងយើងធ្វើថាតេស្ត rapid ហ្នឹងដែរ បាទ rapid ដដែល អត់ស្វាអូនអត់ស្វា ចាសូមអរគុណដល់លោកសាស្ត្រាចារ្យនិងលោកវិជ្ជបណ្ឌិតចាបង បាទជំរាបសួរលោកសាស្ត្រាចារ្យហើយលោកវិជ្ជបណ្ឌិតខ្ញុំដុកទ័រហូមកក្រាខ្ញុំមានសំណួរមួយតាក់ទងជាមួយអ្នកជំងឺថ្លើម3គាត់ភេទស្រីអាយុប្រហែលជា35ឆ្នាំហើយគាត់ប្រើថ្នាំពពួកថាសហ្នឹងគឺយូរឆ្នាំហើយប៉ុន្តែរាប់ដូចជា3ឆ្នាំហើយតែយើងរាប់អង្គរាប់មេរោគឲ្យគាត់ទៅនៅតែឆ្នាំទី1ចុះច្រើនតែឆ្នាំទី2ទី3ហ្នឹងនៅតែមេរោគសា100ជាង200ជាង200ហើយមិនមែនតែគាត់ទេមានអ្នកជំងឺខ្លះទៀតក៏មានករណីចឹងដែរគ្រូហើយខ្ញុំសូមសួរថាតើជំហានបន្តទៀតយើងគួរធ្វើយ៉ាងម៉េចគ្រូ បងអូនធានាតែគាត់លេបទៀងឬអត់អ្នកជំងឺលេបខ្លួនឯងអ្នកជំងឺខ្ញុំមួយខែលេបភ្លេច5ថ្ងៃនឹងអ្នកលេប5មួយឆ្នាំភ្លេច5ថ្ងៃយើងមានតែសួរអានឹងទៀងនេះបើកហើយយើងមិនបានទៅអូនមានដាក់លីសឈ្មោះម្លាតនឹងឲ្យលេបទៀងឯងមានតែសង្កេតអញ្ចឹងបើយើងលេបអត់ទៀងនេះសម100 200អញ្ចឹងអ្នកខ្លះលេបមួយខែលេប20ថ្ងៃ10ថ្ងៃទៀតភ្លេចអញ្ចឹងអានឹងគេហៅថាអរិយាប័ត្រនេះជំងឺហើយយើងកុំឆ្ងល់ចេះឆ្ងល់សួរគាត់បញ្ជាក់ច្បាស់ហើយអ្នកជំងឺមិនដែរនិយាយប្រាប់យើងថាខ្ញុំលេបអត់ទៀងអត់អីលោកគ្រូខ្ញុំលេបទៀងអត់ភ្លេចទេអត់ទេហើយគាត់លេបម៉ាកអីជានៅពួកវាយើងលេបម៉ាកអីមើលឆ្នាំអីដែលលេបថាសលេខ25គ្រូ អូតាស់ហ៎តាស់ហ៎ បាទតាសលេខ25 តាស់លេខ25ឈ្មោះអីឆ្នាំនឹងក្រុមហ៊ុនអីMylan Hebes Mylan ហ៎ Mylan តាស់លេខ25បងចង់បញ្ជាក់គេហៅថាជាប់លប់នេះជំងឺលេបជាប់លប់ធានាថាជាប់លប់ព្រោះហ្នឹងវាខ្សោយស្រាប់ហើយណាអាតាស់ហ្នឹងអាតាស់នោះយើងលេបមុំបើយើងដូរពី TDS មកវាណា HBS ឡើង500 1000មេរោគអត់ឡើងទេតែ HBS ខាងក្នុងឈាមខាងក្នុងថ្លើមឡើង
កម្លាំងវាអត់ខ្លាំងទេហើយបើចង់ទម្លាក់មេរោគឲ្យធ្លាក់លឿន TDF ហើយបើយើងយកវាសកត់មេរោគអត់សូវខ្លាំងទេហើយបើអ្នកជំងឺលេបអត់ទៀងទៀតនៅសល់ហើយ100 200នោះ300នោះយើងបញ្ជាក់អ្នកជំងឺច្បាស់មិនតាន់ខឹងឆ្នាំជំងឺលេបអត់ទៀងឯងខ្ញុំម្លាតខ្ញុំនឹងថាលេបឆ្នាំតែដល់លួយអស់មេរោគទៅជាងក៏ភ្លេចលេប10ថ្ងៃទេក៏មិនឡើងដែរឡើងចឹងយើងបញ្ជាក់ច្បាស់កុំច្រឡំម្នាក់យើងថាតានឹងអត់លាក់មេរោគសម 100% អ្នកជំងឺលេបអត់ទៀង 90% នៃអ្នកជំងឺលេបអត់ទៀងទោះជារដ្ឋមន្ត្រីរដ្ឋលេខាធិការអ្នកមានឯងក៏ដោយលេបអត់ទៀងអ្នកខ្លះជិតលេបភ័យភ្លេចពេក5ថ្ងៃមួយអាទិត្យ5ថ្ងៃមួយអាទិត្យសម 100% ច្បាប់នេះចឹងយើងសួរឲ្យច្បាស់ទៅហ្នឹងហើយ សូមខ្ញុំសូមជួយចែកម្លែកបងមួយម៉ាត់ទៀតបងជាទូទៅនិយាយជាបបផ្សោតខ្ញុំថ្លើម3វា take time កាលណាយើងមុននឹងព្យាបាលគាត់ត្រូវ identify case យើងឲ្យច្បាស់ថាគាត់ចូលនៅក្នុង file វលគ្រូមានប្រសាសន៍មិញ file ទី1 file ទី2 file ទី3ឬក៏ file ទី4ជា experience ខ្ញុំអ្នកដែល file ទី1ខ្ញុំថាខ្ញុំសង្កេតថាខ្ញុំខ្សោយបងខ្សោយអត់ប្រកែទេគ្រូពេទ្យបើគាត់ចូល file ទី1ត្រូវនិយាយគាត់ច្បាស់ថាបងអ្នកហ្នឹងមកដល់បច្ចុប្បន្នមានអ្នកខ្លះគ្រូពេទ្យខ្លះគេឲ្យព្យាបាលគ្រូពេទ្យខ្លះគេអត់ទាន់ព្យាបាលព្រោះអីការព្យាបាលអញ្ចឹងវាគេ file ទី2គេដាក់ក្រឹប3ខែអស់1ខែអស់ហើយ file ទី1ហ្នឹងគឺជេរពេទ្យតែនិយាយមិនស្រួលជេរអត់ចង់ចុះឡើងចុះអ្នកខ្លះ2ឆ្នាំមិនអស់ក៏មានអា PCR ហ្នឹងបើគាត់ file ទី1អា file immunotolerant មេរោគខាប់ដូចតែគ្រឿងហ្នឹងត្រង់សំណានnormal ហ្នឹងខ្ញុំមិនថាសំខាន់អាចយើងកុំចោទថាថ្នាំអត់ល្អអ្នកជំងឺលេបអត់សូវច្បាស់តែមើលផងតើមេរោគវាមិនបើនៅ file ទី1ច្បាស់ជាអញ្ចឹងហើយអ្នកខ្លះ3ឆ្នាំមិនអស់ក៏មានតែសំខាន់អ្វីដែលគ្រោះថ្នាក់មានអត់ត្រង់សនាមិនដែរអេកូក្រាហ្វីមិនដែរអាហ្វាហ្វូតូមិនដែរគាត់ផឹកទេធាត់ទេអាហ្នឹងដែលគ្រោះថ្នាក់មិនតែ B1 ទេដែលគ្រោះថ្នាក់អ្វីដែលផ្សេងៗយើងត្រូវតែមើលអាមេរោគវាមេរោគតែឲ្យចុះសូនដូចគេ file ទី1ប្រហែលជាអាចអ្នកខ្លះអាចដូរពេទ្យ2មិនអស់ក៏មានដែរនៅ file ទី1ហ្នឹងជាបបផ្សោតរបស់ខ្ញុំបាទលោកគ្រូត្រូវព្រោះគាត់ការអត់តន់ព្យាបាលមេរោគគាត់រាប់លានចង់ស្រាមណាធម្មតាលានប្រហែលលានមាន100លាន10លាន90លាន1000លាន100លាន100លានអូអាហ្នឹង immunotolerant ហើយសល់100ហ្នឹងយកទៅ100លានសល់100យកទៅព្រោះយើងប្រើតាហ្វមិនខ្លាំងទេតាស់ហ្នឹងដូចឡាន hybrid ចឹងឡើងភ្នំតឹងបន្តិចអង្គុយសៀអង្គុយអាតាស់ហ្នឹងអញ្ចឹងគេថាវាជួយឲ្យយើងកុំឲ្យខូចកលៀនអីតែកម្លាំងវាអត់ខ្លាំងទេបើយើងគេថា study ទៅវាចុះដូចគ្នាអត់ទេលបឿនតែចុះបើយើងអង្គ practice TDF ចុះក្នុង3ខែហ្នឹង6ខែចង់អស់ TDF Disoproxil បើតាស់ហ្នឹងធ្លាក់ដល់9ខែនោះរឿងពិតអញ្ចឹងយើងនិយាយដល់គេនិយាយ comparative study តាស់ TDF ប៉ិនគ្នាមេរោគចុះមួយចំនួនហ្នឹងពាណិជ្ជកម្មឲ្យក៏ហក់ទៀតដែលយើងយកមកព្យាបាលមិនអញ្ចឹងតាស់ធ្លាក់យឺតជាងហើយបើយើងដូរពី TDF មកតាស់រើមកផ្លេតហ្នឹងរើមកមេរោគចង់រើមកអញ្ចឹងណាប៉ុណ្្នឹងហើយប៉ុណ្្នឹងយកទៅ100 200ហ្នឹងយកទៅហើយបើថាចង់ឲ្យអស់ដូរដាក់ TDF 100 200ហ្នឹងអាចទៅហើយបញ្យល់ឲ្យលេបឲ្យទៀងហើយយើងចាំមើល3ខែអស់100 200ហ្នឹងអូនឯងដូរថ្នាំមក1ខែអស់មិនបាច់ទៅចាំយូរ1ខែមើលទៅ negative តែមើលឡាបូស្រួលក៏មានឡាបូខ្លះ negative មើលឃើញ100រហូតមេរោគហ្នឹងឡាបូហ្នឹង negative ទៅមើលកន្លែងគេ negative មើលឡាបូហ្នឹងឃើញ100រហូតដូចអ្នកនៅខេត្តបាត់ដំបងរាប់មេរោគនេះទៅឃើញឡាបូឡើង100 200ខ្ញុំថាជំងឺហ្នឹងវាមិនដែលឈឺនៅសល់100 200វាមានជាដាច់ហើយបើមានវារាប់ពី10000ឡើងទៅលានថាគ្នាយំ6ខែតែឡាបូនេះធ្វើខុសហើយសួរតែផ្ញើមិនចឹងគេផ្ញើមកភ្នំពេញមើលទៅឃើញ100ថាខុសហើយដល់មកបើភ្នំពេញអត់មានផងឡាបូហ្នឹងអញ្ចឹង100% ប្រយ័ត្ន error អានឹងអាំងសេទីទីយ៉ាងទៀបណាប្រយ័ត្នអាំងដាច់នេះមើលវាហ្នឹងវាតិចជាងគេ100ហ្នឹងហើយដូចវាស៊ីមួយខាំអញ្ចឹងតាមពិតវា negative ហើយប៉ុន្តែអាម៉ាស៊ីនបូលវាហ្នឹងវាចេញ100តាមពិតវា negative ហើយយើងកុំច្រឡំមួយឡាបូកុំទុកចិត្ត
nè bên បាទខ្ញុំវិជ្ជាបណ្ឌិតហ៊ីងគីមខ្ញុំសូមមានសំណួរមួយចំនួនទៅលោកសាស្ត្រាចារ្យហើយសន្តានានិងវាគ្មិនទាំងអស់បាទខ្ញុំឃើញ guideline របស់ AASLD ហ្នឹងឃើញគេមានកម្មមុនយើងដឹងហើយនៅ WHO អីគឺតាក់ទងនឹង PMTCT គេ recommend ឲ្យប្រើ TDS ណាប៉ុន្តែខ្ញុំឃើញ guideline ថ្មីរបស់ AASLD ហ្នឹងគឺគេអាចឲ្យដល់តាស់ដែរបាទហ្នឹងតើលោកគ្រូជួយបកស្រាយមិនឬក៏បញ្យល់មិនហើយតាក់ទងនឹងការតាមដានជាពិសេសតាមបទពិសោធន៍របស់លោកគ្រូទៅលើពួក HCV ហ្នឹងឧបមាថាអ្នកជំងឺគាត់អត់មានសេរ៉ូទេប៉ុន្តែគាត់ជាបាជាហើយតើយើងគួរប្រឡែងគាត់ចោលទេឬក៏យើងត្រូវ follow up អានោះចំនួនទី2ហើយចំនួនទី3គឺតាក់ទងនឹងជំងឺគាត់មាន HCV គាត់ជាបាចប់ហើយប៉ុន្តែគាត់មាន0តើយើងនឹងដោយលោកគ្រូបាហានគឺយើងត្រូវតាមដានប៉ុន្តែចំពោះអ្នកដែលមានអត់មាន0ប៉ុន្តែយើងជាបាជាអត់មានពីប្រូអីទេតើយើងគួរតែឈប់ដំណឹងលែងឲ្យពើ follow up ឬក៏មិនបាទហើយឬក៏ក្នុងបទពិសោធន៍របស់លោកគ្រូថាអាចមានជួបករណីអាចគាត់មានវិវត្តមកវិញអាចមានដុំឬក៏មានឧទាហរណ៍0ឬក៏ ACC អរគុណច្រើន យើងបងឆ្លើយទី1មុនអូនឯងសួរថាដាក់អីមិនអាមេរិកTDS នឹងតាស់នឹងតាមធម្មតាយ៉ាងឡាញគឺពេទ្យគេចង់ឲ្យថ្នាំណាតូលេរេដើម្បីកុំឲ្យប៉ះពាល់ឆ្អឹងកុំឲ្យប៉ះពាល់រាំងដូចនេះថ្មិចភ្នែកតាស់នឹងគេថា security ឲ្យតែអត់មានអីទេដូចនេះគេកុងស៊ីយេឲ្យប្រើប៉ុន្តែយើងគ្រាន់តែថាលបឿននៃការខ្លាំងមកវាមិនខ្លាំងទេដូចយើងឡានអញ្ចឹងគេថាឥឡូវប្រើ hybrid ទៅវាអត់មានខ្លែងផ្សែងនៅក្នុងទីក្រុងប៉ុន្តែយកឡើងភ្លុងអត់ខ្លាំងទេណាបើយើងជារបៀបគេហៅថាអ្នកប្រយុទ្ធជាមួយមេរោគ B1000 ទៀនណា TDF 3ខែដំបូងដាក់ទៅចុះដូចក្បាលហោះចុះញ៉ឹងរួចទេត្រឡប់មក TAF អានេះល្បិចទេណាហើយបើយើងចង់ TAF ដំបូងដាក់ទៅដូចបើកឡាន hybrid ទៅគិរីរុំអញ្ចឹងវាតឹងអញ្ចឹងណាប៉ុណ្ណឹងឯងអត់មានអីអាក្រក់ល្អអីទេពីនឹងប៉ុន្តែយើងដឹងគុណភាពរបស់វាប៉ុន្តែថ្នាំហ្នឹងវាល្អដូចគ្នាបាទ TDF វាធ្លាក់លឿនជាងប៉ុណ្ណឹងឯងវាយើងទាំងប៉ះកលៀនប៉ះអីវាប៉ះតែចាស់មិនងាយហើយដែលខ្ញុំធ្លាប់ឲ្យអ្នកជំងឺហ្នឹង10ឆ្នាំអត់មានណាឡើង creatinine filtration glomerular អីធ្លាក់តែទេ creatinine នៅ9 10អត់ឡើងបានពី10ផងដូចនេះវាដែលខ្ញុំពេញចិត្តនៅប្រើវាតើព្រោះវាខ្លាំងព្រោះខ្ញុំចង់សប្ងៃព្រះព្យាបាលរបស់ខ្ញុំទម្លាក់ HBS អត់ទម្លាក់មេរោគទេទម្លាក់ HBS ជាមួយពួក immunomodulator មួយចំនួនហើយនឹងត្រែតំង anti fibrosing លើអ្នកជំងឺថ្លើមក្រិនប៉ុណ្ណឹងណា target របស់ខ្ញុំសប្ងៃហ្នឹងប៉ុណ្ណឹងហើយអូខេខ្ញុំសូមអេតជាមួយបងបន្តិចអំពីបញ្ហាឆ្លើយទៅចំសំណួរផងគ្រូថាចំពោះអ្នកតម្ងន់ហ្នឹងគេឲ្យប្រើ tenofovir disoproxil ឬមួយក៏តាស់អញ្ចឹងសំណួរផងគ្រូអញ្ចឹងដែរបាទនៅក្នុង WHO ASL European Guideline Study for Liver Disease គឺគេនៅតែ recommend ឲ្យប្រើ tenofovir 300ប៉ុន្តែដោយឡែកនៅ guideline របស់ពួកចិនគេបានធ្វើការសិក្សាច្រើនមែនទែនគេអនុញ្ញាតឲ្យប្រើ tenofovir alafenamide ប៉ុន្តែរហូតដល់បច្ចុប្បន្ននេះគឺ WHO នៅតែបញ្ជាក់ថា tenofovir disoproxil សម្រាប់ pregnancy women គឺជា first choice ហើយ alternative គឺ tenofovir alafenamide ព្រោះគេបារម្ភខ្លាចមានបញ្ហាផ្សេងព្រោះអត់មាន study សពគ្រប់មាន study តែនៅប្រទេសចិនមួយប៉ុន្តែដោយសារប្រជាជនចិនច្រើនការ study របស់ចិនច្រើនហើយអនុវត្តនៅ guideline របស់ National Guideline China គឺគេប្រើ tenofovir alafenamide 25 mg ដើម្បី safety រឿងអីផងគេអញ្ចឹងណាគ្រូបាទជាការពិតបើខ្ញុំជា common sense របស់ខ្ញុំសិទ្ធិភាពហាក់ផាយគ្នាចំណោទរឿងចំណាយតាស់ពិភពលោកវានៅថ្លៃតាស់នៅស្រុកយើងវាហាក់ប្រហែលអីចឹងណាខ្ញុំបាន guideline មួយចំនួនគាត់ទៅ guideline សំចៃ
ខាង CDC ខាង reviewer គាត់រឿងថាវិការខ្ញុំគាត់និស្សិតអញ្ចឹង your choice you like any you គាត់ណាចំណាប់អារម្មណ៍មួយថ្មីតើតើនឹងតាស់យើងគ្រប់គ្នាលើសូតាស់សប្បាយចិត្តថ្មីសម្រាប់តាស់ដែលអ្វីដែលប្រយ័ត្នអ្នកដែលមាន risk cardiovascular risk កាន់តែខ្លាំងតែប៉ុណ្្នឹងឯងដែលខ្ញុំគិតណាក្រៅពីហ្នឹងអត់អីទេបើ TDS យើងដឹងហើយរឿងដំណងរោមមួយចឹងបើតាស់ចំណុចមិនល្អគឺរឿង cardiovascular គាត់នឹងឡើងអាច risk នឹង lipid ឡើងខ្ពស់ជាង TDS ហ្នឹងខ្ញុំដឹងអូខេខ្ញុំចូលរួមឡើងស្លាមសេអូខេសំណួរផកគ្រូចំពោះថ្លើមសេថាបើអ្នកដឹង non cirrhosis យើងតើ follow up ឬមួយក៏ប្រឡែងចោលហើយអ្នក cirrhosis យើងត្រូវ follow up ចម្លើយសម្រាប់ខ្ញុំវិញបទពិសោធន៍របស់ខ្ញុំលើ hepatitis C ច្រើនហើយយើងមានការសោកស្ដាយពួកខាង MSF ដោយសារពួក HCV បើប្រៀបធៀបជាមួយនឹង HBV ទៅលើ manifestation extra hepatic គឺ HCV ខ្ពស់ជាងហើយចឹងហើយសម្រាប់ខ្ញុំទោះបីជាអ្នកនឹង non cirrhosis ការ follow up គួរតែធ្វើហើយរួចឯចិត្តខ្ញុំវិញគឺចង់ឲ្យប្រទេសយើងអនុវត្តដូចជាប្រទេសគេដទៃទៀតដែល check up សុខភាពជារៀងរាល់6ខែឬ1ឆ្នាំម្ដងដែលបញ្ចូលអានឹងទៅដែរគ្រូព្រោះថាការដែលយើង check up បន្ថែម alpha photoprotein ultrasound abdominal มันសំដៅទៅលើជំងឺលាកខ្លាំងប្រភេទផ្សេងមិនតែ general អញ្ចឹងព្រោះកន្លងមកមានរបាយការណ៍ច្រើនដែល feedback ទៅ MSF ឃើញថាអ្នកដែល non cirrhosis ក៏នៅតែមាន HCC កើតឡើងដែរព្រោះអ្នកនឹងបានប៉ះពាល់ HCV រួចហើយដោយឡែកចំពោះ cirrhosis គឺអាហ្នឹងអូតូម៉ាទិកហើយ3ខែម្ដង6ខែនឹងទីសងទៅតាមតិចកន្លែងហ្នឹងក៏ខ្ញុំសូមបញ្ជាក់ដែរចំពោះបញ្ហារំលឹកទៅដល់មិត្តរួមការងាររបស់ AGA ការដែលប្រើថ្នាំ tenofovir ឬមួយក៏ sulfodavir sovel របស់ពួកយើងហ្នឹងវា easy គួរចាញ់ហើយក៏ប៉ុន្តែពេលខ្លះភាសាងាយគឺថាអាណាប្របាក់តាពីគួរតែទៅរក specialist ខ្ញុំបារម្ភជាងគេបំផុតពេលដែលយើងទុកអ្នកជំងឺដែលមាន cirrhosis decompensate ឬមួយក៏ compensate ហើយយើងអត់មាន discuss ជាមួយនឹង hepatology វាអាចចាញ់ tenofovir អូខេស្រួលប៉ុន្តែចង់បញ្ជាក់ថាការដែលយើងព្យាបាលគឺអស់មេរោគមិនបានព្យាបាលសាច់ថ្លើមទេកាលណា cirrhosis ហើយគ្រូអញ្ចឹងហើយការពិភាក្សាជាមួយ specialist អញ្ចឹងហើយបើជាពួកយើងចាប់អារម្មណ៍លោកគ្រូសន្តានាហើយអាចតាក់ទងគាត់បានចូលទៅក្នុង Google វាយទៅឃើញមកវងមាននៅក្នុង consultation online អីមកវងអញ្ចឹងយើងអាចតាក់ទងដើម្បី discuss to be sure សម្រាប់ quality treatment of patient អញ្ចឹងគ្រូអរគុណបាទគាំទ្រលោកគ្រូមានប្រសាសន៍ខ្ញុំជាការពិតយើងខ្ញុំចូលចិត្តនិយាយថាតិចមានរឿងអីទៅខ្ញុំចូលចិត្តគិតអញ្ចឹងណាខ្ញុំចូលចិត្តគិតថាអត់អីអូតអត់អីតែមានអីគឺជន់ជើងគ្នាតិចមានរឿងអីទៅបន្តិចមានអីយើងបាត់ចាប់ដើមត្រាតុករៀបចំជើងព្រួលស្អីហើយអូខេបងថ្លើមនៅល្អបងកន្លែងគេបញ្ជាក់ច្បាស់ថាមិនមែន0នោះវា F កាត់ហើយអា F ដើ F ត្រហ្នឹងក៏អត់ប្រឡែងបានដែរបាទ F0 F1 អូខេគ្រាន់បើបងថ្លើមសេបងថ្លើមនៅល្អមេរោគអស់គេហៅជាតែសុខភាពទូទៅបងទៅជួបគ្រូពេទ្យបង6ខែ1ឆ្នាំម្ដងពេលហ្នឹងគ្រូពេទ្យមើលជូនហើយមានអេកូពោះឃើញសាច់ថ្លើមធ្វើអេម៉ូក្រាមឃើញផ្លាកែដែរឃើញមើលធៀមមើលត្រង់សំណាងដាក់ឃើញអូមានបញ្ហាមិនស្រួលបងឆាប់ជួបគ្រូពេទ្យថ្លើមភ្លាមបើអេដើអេត្រួយើងលើកទឹកចិត្តគាត់ឲ្យជួបយើង6ខែម្ដងឬក៏ពិបាកពេក1ឆ្នាំម្ដងដើម្បី detection early ACC គឺព្យាបាលជាលើពីនឹងទៀតនឹងមានផ្សេងទៀតអាចមានឆ្លងកាពះលាក់អីតាក់ក្រុម 0 ព្រោះកាលណាអញ្ចឹងវាអាចគាត់មានបញ្ហា complication របស់ 0 អាហ្នឹងយើងកុំបលែកគាត់អីលើកទឹកចិត្តគាត់ឲ្យទៅតាមលទ្ធភាពគាត់ទៅហើយឥឡូវកូឡែកយើងនៅតាមខេត្តច្រើនណាអ្នកមាន fibro មានអីច្រើនសឹងតែគ្រប់ខេត្តអត់មានខ្ញុំគិតថាបងតារាប្រហែលជាអាចជួយ share មួយម៉ាត់ពីរម៉ាត់គាត់រៀបជួបបងធំខ្ញុំថ្លើមសេខ្ញុំអរគុណគាត់ច្រើនណាខ្ញុំមើលខ្ញុំចំណេះដឹងមានតែចំណេះធ្វើអត់សូវមានទេតែមានការខ្ញុំសួរលោកគ្រូសួរបងសុំជួយ share មួយម៉ាត់មើលថ្លើមសេបងតារាជារៀបច្បងធំនៅមេស៊ីនបេកាឡាម៉ែតគាត់អង្គវិជើមួយលោកគ្រូដែរបងមានអីជួយ share បងអូនមួយម៉ាត់ទេងាយបានជួបគាត់អរគុណបងបាទជំរាបសួរអង្គប្រជុំទាំងអស់គ្នាបាទខ្ញុំចូលរួមតាក់ទងនឹងជំងឺថ្លើមសេហ្នឹងហើយយើងឃើញថាដោយវាគ្មិនយើងទាំងអស់បានបរិយាយអញ្ចឹងគឺថាយើង
បញ្ហាចម្បងហ្នឹងគឺថាយើងត្រូវ screening ដំបូងអញ្ចឹងមែនប៉ុន្តែយើងនៅជួបបញ្ហាមួយដែល PCR negative ហើយ progression របស់ថ្លើមសេនៅតែមានអញ្ចឹងណាហ្នឹងហើយយើងជួបច្រើនតើតើនឹង PCR negative ហើយ progression ទៅ 0 ទៅ CHC ជួបច្រើនជាពិសេសនៅអគារខាងក5នឹងមានស៊ីន B នៅកាល់ម៉ែតបាទហើយដែលអ្នកជំងឺខ្លះគាត់បានដាច់ follow up ជាមួយយើងណាជាមួយគ្រូពេទ្យនិងរៀមច្បងយើងណាដល់ពេលគាត់មកជួបទៀតគាត់ខូចថ្លើមបាត់ទៅហើយគាត់មាន 0 មាននេះហើយអញ្ចឹងតកតងនឹងថ្លើមតកតងនឹងថ្នាំដែលយើងមានហ្នឹងគឺថាយើងឃើញប្រសិទ្ធភាពខ្ពស់ប៉ុន្តែ status របស់គាត់ពេលដែលគាត់ព្យាបាលហ្នឹងគាត់នៅក្នុង status អីគឺកម្រិត fibro ហ្នឹងទៅមុខទៅហើយអញ្ចឹងយើងមានការលំបាកនឹងកន្លែងហ្នឹងចំពោះថ្លើម B យើងនឹងមានឧបសគ្គដែរចំពោះថាតើខាង maternity gyneco គាត់ជួយអប់រំពយល់យ៉ាងណាដើម្បីខាំងផ្ដាច់ថ្លើម B ហ្នឹងនៅពេលដែលគាត់មានផ្ទៃពោះបើគាត់ជួយអានឹងបាន2030ហ្នឹងយើងអាចចេះតែមានសង្ឃឹមប៉ុន្តែបើអត់ទេ2030ហ្នឹងនឹងបន្តទៅមុខទៀតចំណុចហ្នឹងដែលខ្ញុំចាប់អារម្មណ៍បាទសូមអរគុណអរគុណបងខ្ញុំសូម share មួយជាប់មួយគាត់មកដល់បច្ចុប្បន្នខ្ញុំធ្វើពិគ្រោះនៅពេទ្យនៅមានកូឡែកសំទោសយើងនិយាយដើមនេះយើងតែដើម្បីរីកចម្រើនកូឡែកគាត់មើលស្ត្រីមានផ្ទៃពោះដល់សប្តាហ៍ទី38បានអាវីអីបតោដល់សប្តាហ៍ហ្នឹងបានមើលថ្លើម BC អត់មើលអាថ្ងៃដំបូងទេហើយយើងចង់ធ្វើ TDS យ៉ាងម៉េចទៅពិបាកមែនទែនខ្ញុំបានចូលរួមចែករំលែកតាក់ទងថាស្ត្រីមានផ្ទៃពោះមានថ្លើម BC យើងត្រូវធ្វើយ៉ាងម៉េចពេលណា screen ពេលណាធ្វើខ្ញុំបានចែករំលែកច្រើនដងតែអត់ដឹងថាការចែករំលែកយើងវាទៅឲ្យដោយយកមកវិញបាត់ខ្ញុំសង្ឃឹមថាគ្នាយើង100នាក់នឹងជួយគ្នាដោយបងគាត់មានប្រសាសន៍អញ្ចឹងចង់លុបបាត់ថ្លើម B រឿងការឆ្លងតាមរួមភេទយើងយល់ហើយមិនងាយទេឆ្លងតាមការបញ្ចូលឈាមមិនងាយគ្រូពេទ្យគេមើលច្បាស់អ្វីដែលសំខាន់គឺ lady pregnancy lady with HIV ហ្នឹងដែលខ្ញុំជួបហៅហ្នឹងទឹកទី38បានជួបអីបតោបើបានជួបនៅសប្តាហ៍ដំបូងយើងចាត់ចែងជួយគាត់បានណា97%យើងការពារបានអូខ្លាំងទេរៀងនិយាយ97%គាត់ថាធ្វើ strategy យើងតិចតួចហ្នឹង TDS ហ្នឹងមិនចាំបាច់ដល់ថ្នាក់immunoglobulin ទេគឺការ97%ទាំងគេយើងសុបាយសឹង100%ហ្នឹងអាមួយឆ្លងអាមួយ97%ការពារបានយើងយកអត់យើងត្រូវតែយកគ្រប់គ្នាបងប្អូនយើងប្រពន្ធយើងឧទាហរណ៍យើងមានតែយើងនេះចាប់ផ្ដើមពីយើង we all have to join អញ្ចឹងយើងមិនអាចទទួលបានជោគជ័យសូមអរគុណសូមមួយម៉ាត់ទៅអង្គុយយូរគេដល់និយាយនឹងឲ្យចង់បញ្ជាក់ជូនលោកគ្រូទាំងអស់ដែលបានចូលរួមហើយខ្ញុំក៏ធ្លាប់បញ្ជាក់តាំងពីលើកមុនដែរសូមឲ្យជួយផ្សព្វផ្សាយទៅតាក់ទងនឹងរឿងថ្លើម B នៅពេលដែលលោកគ្រូមានឱកាសក្នុងការមើលឬក៏បងប្អូនញាតិដែលមានផ្ទៃពោះគួរតែ screen ថ្លើម B ទៅហើយបើមានជួយរុញឲ្យគាត់យកសេវាថ្នាំនឹងទៅតាមវិធីណាក៏ដោយតាម clinic របស់លោកគ្រូក៏ដោយតាមពីណាក៏ដោយគឺថាយើងផ្ដល់ទៅ TDS ហ្នឹងបើសិនជានៅតែដូចគ្រូមានប្រសាសន៍អញ្ចឹងវាមិនអាចទៅរួចទេបាទព្រោះការសិក្សារបស់តាព្រំដែលតាមរយៈបារាំងធ្វើជាមួយ Pasteur ហ្នឹងក៏គាត់គេបានបង្ហាញថាវាជាទិន្នផលមួយដែលគួរឲ្យសប្បាយចិត្តដែរថាវាកាត់បន្ថយនៃការចម្លងហ្នឹងគឺច្រើនមែនទែន90% ជាងហើយបើយើងនៅតែមិនឲ្យនៅចាំដោយលោកចាំមានភាសាសប្តាហ៍ទី7ទី30អីមិនដឹងឲ្យធ្វើអីទេបាទវាដូចជាការមិនយល់ដឹងនៅចំណុចហ្នឹងអញ្ចឹង guideline យើងទៅសេឲ្យលោកសាស្ត្រាចារ្យបានបង្ហាញហើយគឺ12សប្តាហ៍អាចឲ្យបានយើងអត់មានទៅចាំអីច្រើនពេកទេមិនបាច់មើលច្រើនពេកថាទៅឲ្យទៅព្រោះគាត់កំពុងតែមានបញ្ហាសុខភាពរួចហើយអញ្ចឹងវាជួយបានទាំងកូនជួយបានទាំងម៉ែកុំឲ្យថ្លើមគាត់មានបញ្ហាទៀតនឹងតាក់ទងនឹងថ្លើម B អញ្ចឹងសូមឲ្យផ្សព្វផ្សាយទាំងអស់គ្នាឲ្យការយល់ដឹងនោះគឺឲ្យបានរំលាយថាយើងកំពុងតែលើកទឹកចិត្តឲ្យស្ត្រីដែលមានផ្ទៃពោះទុកថ្លើម B ទទួលឲ្យបាន TDS ឲ្យបានលឿនទៅតាមពេលវេលាបាទនេះជាចំណុចដែលចង់ផ្សព្វផ្សាយបន្ថែមប៉ុណ្ណឹងណាបាទព្រោះកម្មវិធីរបស់ PMT ក៏គេធ្វើរឿងហ្នឹងដែរប៉ុន្តែអ្វីដែលយើងបានបង្ហាញថាវាទៅអត់រួចដោយសារវាខ្វះរបស់អស់ហ្នឹងខ្វះតែខ្វះថវិកាក្នុងការបណ្ដុះបណ្ដាលអរគុណច្រើនបាទ Hello
ជាបឋមខ្ញុំបាទសូមណែនាំខ្លួនតិចខ្ញុំបាទវិជ្ជាបណ្ឌិតស៊ូនហេងមកពីខាងកំពង់សោមបាទហើយសារនេះមានចិត្តរំភើបបានចូលរួមព្រោះឆ្នាំ2024រវល់ជាប់គណៈនៅកំពង់សោមឥឡូវក៏គណៈនៅកំពង់សោមដែរតែត្រូវមកនេះហេព្រោះអីដល់អត់ទេបងអត់បានមកចូលរួមស្ដាប់ជាពិសេសបានចូលរួមស្ដាប់ជាមួយនឹងលោកគ្រូអោមស្រីវិចិត្រក៏ដូចជាលោកគ្រូកៅសំឡីហើយនិងលោកគ្រូកំសាន្តដូចជាលោកគ្រូសច្ចនាបាទដល់លះបងដាក់គណៈនៅកំពង់សោមចោលសិនអញ្ចឹងទេខ្ញុំមានវត្តមាននៅទីនេះចង់ទី1ចែកម្លែកបទពិសោធន៍ព្រោះខ្ញុំធ្វើការងារជាសមាជិកហ៊ានតាំងពី2023ចាក់បទពិសោធន៍ទី1ទី2សាស្ត្រជាប់ជាមួយលោកគ្រូដែលគាត់និយាយមានតកតងនឹងព្យាបាល6ខែមេរោគអត់ចុះខ្ញុំតាំងពីចាប់ផ្ដើមព្យាបាលមកដល់ឥឡូវពីគិតទៅវា72ឆ្នាំជាងដែរថាពី2ឆ្នាំចុះណាខ្ញុំជួបពីខេសដែរបាយឡូតគាត់មកលៀនជាង6ខែអត់ចុះទេមានឡើងដល់ពេលខ្ញុំសួរគាត់ទៅទី1ដែលគោសំខាន់គាត់ប្រើថ្នាំអត់ទៀងទី2គាត់ដួចហូបស្រាកម្មវិធីជប់លៀងការគាត់នៅញ៉ាំស្រាខ្ញុំបញ្យល់ថាគាត់ដែរបើគិតថាគុំហូបអស់សោះអាកុលជាអាកុលមិនថាស្រាឬក៏ស្រាសំប៉ាញគឺដាច់ពីស្រាហើយហៀគាត់ឲ្យអាប្រូឈើរបស់យើងមួយអត់ដឹងថាលោកគ្រូនេះគ្រូមានអត់ទេខ្ញុំតែងតែផ្ដល់អ្នកជំងឺម្នាក់ឲ្យគាត់សិលឹកហើយមិនឲ្យណែនាំគាត់កន្លែងសំខាន់គឺណែនាំគាត់អាកន្លែងដែលបំរាមហាមប្រើនៅពេលដែលយើងមានថ្លាមបេគឺគ្រឿងស្រាជាចម្បងអាហ្នឹងណាប៉ុន្តែនៅគាត់តែធ្វើអត់បានអញ្ចឹងទៅគាត់នៅតែមេរោគគាត់ប្រហែលជាមានបញ្ហាមកទៅថ្នាំខ្ញុំប្រើសិតតែល្អទៀត Tenofovir Lafenamide លេខ25ហើយខ្ញុំតាមដានគាត់បញ្យល់ថារឿងស្រាហ្នឹងកុំប៉ះតែគាត់អត់ស្ដាប់អញ្ចឹងឥឡូវ2នាក់ហើយខ្ញុំក៏សូមអរគុណលោកគ្រូកំសាន្តមានអ្វីគឺខ្ញុំឆ្លងឆ្លើយជាមួយគាត់ហើយគាត់ចំណាយពេលជាមួយខ្ញុំច្រើនសូមអរគុណលោកគ្រូបាទហើយតកតងសំណួរ2ខ្ញុំចង់សួរទៅលោកសាស្ត្រាចារ្យលោកជំរិតអោមសិរីពុទ្ធខ្ញុំសូមថ្ងៃនេះខ្ញុំចង់ឃ្លាពាក្យមួយថានៅមានជាខាងឆ្វេងរបស់ខ្ញុំស្ដាប់ថាថ្លើមបេព្យាបាលជាលើគេនិយាយណាថាថ្លើមបេព្យាបាលជាលោកគ្រូអាហ្នឹងអ្នកជំងឺដែលជួបខ្ញុំផ្ទាល់ទេដែលនៅកំពង់សោមណាហើយមកជាខាងស្ដាំថ្លើមបេគឺព្យាបាលមួយជីវិតបានថាត្រជាខាងឆ្វេងលឺអ្នកជំងឺនិយាយទៅថាថ្លើមបេហ្នឹងជាហើយជាបាជាអត់មានត្រូវការលេបថ្នាំមួយជីវិតទេប៉ុន្តែត្រជាខាងឆ្វេងគឺថាព្យាបាលថ្លើមបេព្យាបាលមួយជីវិតតែអញ្ចឹងឥឡូវល្ងាចខ្ញុំចង់ឲ្យលោកគ្រូសាស្ត្រាចារ្យអោមសិរីពុទ្ធនោះបញ្ជាក់ឲ្យច្បាស់ហើយឈ្មោះខ្ញុំឲ្យត្រូវបានខ្ញុំឆ្លើយត្រូវ លោកគ្រូសាស្ត្រាចារ្យអោមសេរីវិចិត្រ លោកសាស្ត្រាចារ្យអោមសេរីវិចិត្រ ខុសទៀតសេរីវិចិត្រនៅបានឆ្លើយត្រូវចំពោះអេប៉ាទីត B នេះវាមានជាខ្លួនវាក្នុងធម្មជាតិរហូតដល់ចេញអង់ទីកដោយអត់មានលេបថ្នាំមួយគ្រាប់ជាតែមានអ្នកជាមកកំភ្លូនោះខ្ញុំជាដោយធម្មជាតិអង់ទីកហាប់អីហៅទៅអន្តកធម្មជាតិលោកគ្រូដូចនេះយើងនិយាយច្រឡំច្រឡោកត្រង់គេថាអ្នកដែលគេជានិងអ្នកដែលអត់ជាអ្នកជាមានតែ B មិនមែនដូច A ទេណា X ស្អី B មានជាក្នុងធម្មជាតិ resolution មានអង់ទីកហាប់ BS មានអីអស់មេរោគជាក្នុងធម្មជាតិ guérison spontanée dans la nature évolution spontanée dans la nature នៅក្នុងអាស៊ីនេះគេឃើញ 1% ក្នុងមួយឆ្នាំនៃអ្នក HBS positive នៅអឺរ៉ុបគេឃើញ 2% 2% នៅអឺរ៉ុបដោយសារពួកហ្នឹងវាឆ្លងមកពីអាស៊ីឆ្លងក្នុងវ័យធំអីហ្នឹង progression វាអត់លឿនដូចពួកអាស៊ីដែលឆ្លងពីម្ដាយទេដូចនេះ HBS ជាសិតតែលេបលេងដល់ថ្ងៃវិជាអស់ទៅចេញអង់ទីកនោះអញលេបថ្នាំមួយលោកចិត្តជាណាជាមែនតាពីព្រោះវាជាខ្លួនវាអញ្ចឹងវាមានជាតារឿងអីបើគេនិយាយអង់ទីក HBS មានអ្នកអត់ចាក់បាក់សាំងមានអង់ទីក HBS អង់ទីក HB ប្រតិសេធតូចមានអង់ទីក HBE កុំភ្លេសញ្ញាបត្រ3ក្នុងឈាមមកក្នុងធម្មជាតិអានេះយើងនិយាយថាមិនខាងស្ដាំឮថាជាខាងឆ្វេងជាអត់ជាមែនណាលេខ20ឆ្នាំក៏អត់ជាដែរនិយាយអស់ immune response វាបាក់អត់រើរួចដូចមនុស្សពិការអញ្ចឹងរើនឹងអា B នោះអត់រួចទេហើយ antigen HBE antigen HBS ទៅ paralyser receptor នៃ system immunity កាំងទាំងអស់
យើងពុះ cellule មើល lymphocyte cellule phagocyto cellule ណាដែលស៊ីមេរោគ B ហ្នឹង antigen HBE ទៅបិទ receptor វាទាំងអស់ដោយកាមេរ៉ាគេយកកៅស៊ូទៅបិទមុខវាអញ្ចឹងអត់រើរួចទេអញ្ចឹងបានគេប្រឡែងថ្នាំទៅ WHO នេះដឹងតែវាអត់ជាហ្មងលើអាយុ30មិនបាច់សួរម៉ែសួរឪទេលេបថ្នាំព្រោះអ្នកឯងរើអត់រួចទេបើរើរួចមុន30អ្នកឯងរើរួចទេ20 25រើរួចទេអ្នកឯងមកដល់30ហ្នឹងគឺធ្លាក់រហូតដល់ថ្ងៃស្លាប់ត្រូវផឹកថ្នាំយល់ទេប៉ុណ្ណឹង សុនហើយខ្ញុំសូម clarify សំណួរគ្រូបន្តិចគ្រូនិយាយថាកាជាឆ្វេងថាជាមានន័យថាមានថ្នាំព្យាបាលជាមែនឬអញ្ចឹងអីអត់ទេខ្ញុំសូម clarify មួយ អត់ទេលោកគ្រូអញ្ចឹងអ្នកជំងឺគាត់មកជួបខ្ញុំហ្នឹងក្នុងគាត់ប្រាប់ថាលើគ្រូពេទ្យដែលគាត់ព្យាបាលពីក្រៅមកហ្នឹងណាគាត់ថាថ្លើម B ហ្នឹងព្យាបាលជា គ្រូពេទ្យនេះប្រាប់គាត់គ្រូពេទ្យផ្សេងទៀតនេះប្រាប់គាត់ហើយមួយទៀតគ្រូពេទ្យប្រាប់គាត់ដែរថាអត់ជាដែលគេដឹងថាអត់តែកាត់ថ្លើម B ហើយគឺអត់ជាទេហើយណាមួយលេខថ្នាំក៏អត់ជាដែរតែលេខថ្នាំជីវិតអូខេអញ្ចឹងបង professor បកស្រាយត្រឹមត្រូវអញ្ចឹងអូខេបាទខ្ញុំមកបញ្ជាក់ដើម្បីខ្ញុំមាន reference ដើម្បីខ្ញុំ consult ជាមួយជំនួយខ្ញុំឲ្យគាត់មានអ្វីដែលជាកំណត់យល់ឃើញខុសហើយលោកគ្រូបាទដើម្បីឲ្យគាត់មានកម្លាំងចិត្តក្នុងការព្យាបាលចំពោះការព្យាបាលយើងប្រាប់ថាកម្រនឹងជាណាតែបើវិជាក្នុងធម្មជាតិដូចនេះសញ្ញាបងដែលមានក្នុងឈាមមកជួបខ្ញុំមេរោគប៉ុណ្ណេះអាចអត់ជាឲ្យត្រូវប្រើថ្នាំមួយជីវិតបើសិនជាគេជាមុនអាយុ30អាយុ25ឆ្នាំអីហ្នឹងគេជាខ្លួនគេចេញអង្គីកោបើពីអាយុ10ឆ្នាំ5-10ឆ្នាំដល់អាយុ25ចេញអង្គីកោមកកំភ្លុះម្លាដែល follow up ខ្ញុំដល់ថ្ងៃចេញអង្គីកោមកសួរលោកគ្រូខ្ញុំមកមើលសិនចេញអង្គីកោហ្មងហ្នឹងក៏ច្រើនដែរ 5% ចេញអង្គីកោមកជួបយើងភ័យយើងមើលទៅត្រង់សាមីណាឡើងខ្ពស់ឯនឹកមិនតាន់មើលទេចាំមើលសិនចាំមើល2ឆ្នាំអូជាក្នុងធម្មជាតិហើយយើងនិយាយថាមានជាមានអត់ជាស្ថានភាពអត់ជា 95% ស្ថានភាពវិជាអូតូអ៊ីមីនមកវារត់ដើរ 5% វាដើរហ្មងវាអាចសង្ឃឹមជាដោយលក្ខណៈនេះហើយបានជាក្នុងកាយឡាយវាមានពេលខ្លះឲ្យចាំឃើញមេរោគច្រើនជាងវាថាលេបទៅពិបាកអស់ចាំឲ្យវាធ្លាក់មេរោគបន្តិចសិនហើយសង្ឃឹមថាលេបទៅវាអស់គ្រាន់តែសង្ឃឹមទេវាអស់មែនប៉ុន្តែវាអត់អស់ទេដកថ្នាំចេញវាមកវិញដូចនេះការពិសោធន៍រយៈ10-15ឆ្នាំនៃកាយឡាយហ្នឹងទីបំផុតចិនអឺរ៉ុប WHO សម្រាប់បើកទូលាយមុននឹងនិយាយថាបើអ្នកឯងអាយុលើស30ឆ្នាំហើយឈប់គិតអីហាស់បេអឺលេខបូកលេខដកហុចថ្នាំឲ្យលេបអ្នកឯងអត់ជាទេហ្នឹងណាបាទអរគុណលោកខ្ញុំមកសំណួរហ្នឹងខ្ញុំចង់ចេះលោកគ្រូពិតមែនថាថ្នាំថ្លើមយើងត្រូវការព្យាបាលមួយជីវិតដូចថ្នាំលើឈាមក្នុងផ្អែមគ្នាខ្ញុំបានបញ្យល់នេះគឺអីហើយករណីដែលជាហ្នឹងគឺករណីដូចលោកគ្រូមានសានហ្នឹងគឺគេហៅថាអន្តរកធម្មជាតិដែលគាត់កើតក្រោយ6ខែមេរោគចូលទៅអន្តរគាត់ខ្លាំងគាត់បីមេរោគថាជាបើមេរោគទៅបានជាដូចជាអន្តរហ្នឹងក្រោយ6ខែលោកគ្រូប៉ុន្តែខ្ញុំចង់សបផ្សារភ្ជាប់មួយទៀតខ្ញុំចង់ឲ្យលោកគ្រូបញ្យល់ដើម្បីឲ្យលោកគ្រូអ្នកគ្រូនាទីគាត់បានស្ដាប់ផងតកតងនឹងការងារគេហៅថាផ្អាកនៃការព្យាបាលថ្នាំខ្ញុំសង្ឃឹមថាលោកគ្រូអ្នកគ្រូក៏ចង់សួរសំណួរដែរព្រោះឲ្យខ្ញុំចង់បានមតិពីលោកគ្រូផ្ទាល់តើយើងសំអាងទៅលើអីដើម្បីយើងឲ្យអ្នកជំងឺផ្អាកក្នុងការព្យាបាលថ្នាំណាបាទព្រោះអីបើជាបទពិសោធន៍ខ្ញុំដែលខ្ញុំរៀនតាំងពីមុនមកគឺយើងព្យាបាលធំជាង2ឆ្នាំហើយយើងមើល rapid test ហ្នឹងពីអង្គទីសាន HBE វិជ្ជមានទៅជាអង្គទីសាន HBE វិជ្ជមានវិញជាមានអង្គតកវិញណាហ្នឹងហើយរួចហើយមួយទៀតចំនួនមេរោគរបស់គាត់ហ្នឹងវាយរបស់គាត់ហ្នឹង untreatable អញ្ចឹងលោកគ្រូនេះមិនអីខ្លាំងទេមើលដាក់អីច្បាស់តិចមើលដាំអ៊ីក្រូជាតិមាត់តិចមើលថាម៉េចបញ្ឈប់នៅពេលដែលចេញអង្គទីក HBE បន្តការព្យាបាលក្រោយវត្តមានអង្គទីក HBE 2ឆ្នាំបាទអញ្ចឹងសូមលោកគ្រូបញ្យល់ឲ្យហ្នឹងដើម្បីឲ្យច្បាស់ថាតើយើងអាចឲ្យអ្នកជំងឺហ្នឹង
មានលទ្ធភាពឬក៏មានសិទ្ធិក្នុងការបញ្ឈប់នឹងការព្យាបាល មានសិទ្ធិក្នុងការបញ្ឈប់ការព្យាបាលជាច្បាប់អន្តរជាតិតែអ្នកនឹងតោងប្រឈមមុខនឹងការតាមដានឈាម3ខែឬ1ខែម្ដងទៅតាមលក្ខខណ្ឌវាបើសិនជាអ្នកនឹង0អីហ្នឹង1ខែម្ដងពោះវារើអាចស្លាប់ហើយបើសិនជាមានពេលចាំមើល3ខែម្ដង3ខែម្ដង3ខែម្ដងក្នុងមួយឆ្នាំហ្នឹងអាចមានសិទ្ធិឈប់ស្របច្បាប់នៅពេលដែលចេញអង់ទីកោ HPE ហើយហ្នឹងហើយចេញអង់ទីកោថ្ងៃហ្នឹងហើយមើលថាមើលមួយខែមុនឃើញបន្តការព្យាបាលពេលដែលវត្តមានមកអង់ទីកោ HPE 2ឆ្នាំនៃថ្នាំលេបតទៅទៀតជា TDS ឬជាតាប់ច្បាប់អន្តរជាតិអញ្ចឹងណាចំណុចកន្លែងនេះលោកគ្រូឃើញលោកគ្រូមានភាសាប៉ុន្តែអត់មានតាក់ទងនឹងសម្បកមេរោគលោកគ្រូអាហ្នឹងយើងមានបូកបញ្ចូលតាក់ទងសម្បកមេរោគ900អត់ទេសម្បកមេរោគហ្នឹងអត់មានតាក់ទងគេនិយាយត្រឹមអង់ទីកោ HPE អត់និយាយ disparison ឬ antigen HBS ឬអត់យក HBS ហ្នឹងទៅធ្វើអីទេនៅក្នុង guideline ចុងក្រោយហ្នឹងគ្រាន់តែនិយាយថាពេលដែលយើងជាហ្នឹងអាចអស់ HBS ទាំងអស់ clear រងទាំងអស់ចេញពីឈាមហ្នឹងរាប់ជាអង្គដិចជា unité អង្គដិចឬក៏រាប់ជា IU ហ្នឹងក៏ antigen HBS ហ្នឹងអស់ដែរក៏ប៉ុន្តែគ្រាន់តែថាបើសិនជា antigen HBS នឹងតិចជា5ឬ10 unité ហ្នឹងអត្រានៃការរើហ្នឹងវាអាចតិចប៉ុន្តែអត់ទៀងទៀតដល់អញ្ចឹងវាលុបនៅក្នុង guideline អាមេរិក guideline បារាំង guideline អឺរ៉ុបអីហ្នឹងអត់និយាយអង្គដិច HBS ហ្នឹងជា predictive factor អីមួយទៅឈប់និយាយហ្មងឥឡូវនេះយើងមើលថាឃើញ S ហ្នឹងដែលខ្ញុំមើលនៃជំងឺចេញអង់ទីកោហើយ HBS នឹង20ឈប់លេខ6ខែមេរោគឡើង30លាន HBS នៅតែ20នៃជំងឺចេញអង់ទីកោហើយសុំឈប់យើងឲ្យឈប់រើដូចនេះ HBS ហ្នឹងគាត់ថាយើងឃើញថាហើយបើវាធ្លាក់ណាធ្លាក់តិចណាបើយើងលេបថ្នាំអីមេរោគធ្លាក់100លានមក HBS ពីមុន 3000 ណាមួយឆ្នាំធ្លាក់នៅ 2005 ឆ្នាំក្រោយនៅ 2003 ឆ្នាំក្រោយនៅ 2000 ធ្លាក់យឺតណាស់ HBS ធ្លាក់ស្មើនឹងអត់លេបថ្នាំអត់លេបថ្នាំដែលអត់លេបវាកាន់តែឡើងឯងប៉ុន្តែ HBS បើយកជា predictive value នឹងគេសម្រាប់តែពេលប្រឈប់ថ្នាំទេដែលពេលប្រឈប់ថ្នាំបើ HBS វាខ្ពស់1000ជាងអីហ្នឹងគេត្រូវប្រយ័ត្នអានឹងរើឆាប់អានឹងជាគេហៅ oral នៃ communication នៃ expert នេះអត់យកជា criteria ទី1 recommendation នេះអត់ទេគ្រាន់និយាយតគ្នាថា HBS វានៅ 1000 អីហើយដកថ្នាំទៅ3ខែរើបើ HBS 100 អីហើយដកថ្នាំ6ខែបានរើមួយឆ្នាំអីបានរើអញ្ចឹងណាអានឹងក៏និយាយក្រៅផ្លូវការប៉ុន្តែគឺយើងយកសម្ដីក្រៅផ្លូវការនៃ expert នេះយកមកគិតដែរថាបើម្លាតនឹងត្រឹម10អីអញ្ចឹងគួរដកគួរអីមិនក៏តែមានម្លាតខ្លះមានអង់ទីកោ HBE ហើយ HBS កង់ទីតាទី10000ច្រើនណាស់យើងថាម្លាតនេះតែដកថ្នាំចេញរើហើយខ្ញុំដកថ្នាំចេញ3ឆ្នាំមេរោគនៅ2000អត់រើ HBS 10000អង់ទីកោ HBE មានហើយយើងបង្ខំដកអត់រើដែរអញ្ចឹងបានថាវាជា value មួយ predictive អង្គ staff អង្គដូចមានកុំស្តង់ណាពាក្យថាវាមិនអាចយកជាឲ្យយើងពឹងពាក់ជាធំដុំនៅកង់ទីទេ HBS ហ្នឹងទេវាប៉ុណ្ណឹង HBE សំខាន់ HBE សំខាន់ហើយគ្រាន់តែថា HBS ហ្នឹងវាជា criteria មួយថាបើអ្នកឯងព្យាបាលរហូតដល់អស់ HBS ហើយចេញអង្គទីកអានឹងគេថាអាចឈប់បានដោយថាសមរម្យគេហៅថា functional cure ហ្នឹងគេថាជាដោយសមរម្យតែមិនមែនជាមែនទេធ្វើឲ្យតែមានអង្គទីក HBS ហើយហ្នឹងវាយថ្នាំកង់សែចេញមកវិញ B ហ្នឹងចេញមកវិញ 2% ចេញអង្គទីក HBS ហើយណាទៅវាយអង្គទីកង់សេរឺឬអង្គទីមីតូទិកពួកអាក្រេសរ៉ាំងអីហ្នឹងអាបែហ្នឹងមកវិញបើ HBS កង់ទីកមានហើយរើ 2% បើអត់តន់មានអង្គទីកទេត្រឹមបាត់រើ 10 បើអត់មានបាត់អង្គទីgen HBS ទេរើ 100% អញ្ចឹងអានឹងវាឡើងដូចស្មៅមុខផ្ទះអញ្ចឹងណាភ្លេចខ្លួនអស់ហើយ
យើងចែកការចែកដឹងឯនឹងប្រាតិចប៉ុណ្ណឹងយល់ទេទៅប៉ុណ្ណឹងយល់អស់សង្ស័យសួរមកសុំទោសបងខ្ញុំសុំភ្ជាប់ជាមួយគាត់មកឲ្យវាទៅរលូនអញ្ចឹងខ្ញុំសំណូមពរយាយមួយកន្លែងថាគ្រូជាអត់ជាកាពិតអានអត្ថបទមួយសន្លឹកអត្ថបទនៃដូចគ្នាតែការអ្នកបញ្យល់នឹងសំឡេងរៀងខុសគ្នាបើយើងថាឆ្នាំត្រូវលេខមួយជីវិតទាំងគេទាំងខ្ញុំដូចបបាក់រស់ដូចបាក់រស់ឥឡូវសួរថ្លើមបេត្រូវលេខមួយជីវិតមែនអត់អ្នកខ្លះអត់លេខមួយជីវិតប៉ុណ្ណឹងការឆ្លោយច្បាស់ជាឆ្លោយខុសគ្នាថាឆ្លោយទៅគេរៀងសុបាយចិត្តឆ្លោយទៅដូចទៅផ្ទះវិញស៊ីបាយអត់ចូលមិនទេដល់ស្រួលខ្លួនសោះសម្រាប់ខ្ញុំគ្រូមិនដែរថ្លើមបេជាបាបានជាទេអាចជាបងមើលអ្នកអត់ព្យាបាលសោះហ្វាទី3ក៏មានអត្រាជាមួយឆ្នាំប្រមាណ 0.ប្រមាណ%ដែរចុះបើយើងព្យាបាលតើអាចបានផលទេគួរតែបានផលបើធម្មជាតិព្យាបាលបានហើយមានក្រុមខ្លះដងទីគាត់យើងប្រឈប់ដោយសារគាត់ជាអញ្ចឹងសំខាន់ថាយើងព្យាបាលបានកម្រិតណាបានទី1ជាទូទៅយើងប្រើពាក្យបច្ចេកទេសថា controllable អាចគ្រប់គ្រងមិនឲ្យមាន PCR កាលណាគ្មាន PCR យើងសំណាងខ្ពស់ហើយបានទី2នោះវាកម្រមែន 3% 5% គេហៅថា functional cure អានេះខ្ញុំព្យាបាលបានតែមិនព្យាបាលបានណាចុះបើមកជួបគ្នាក្នុងករណី0ហ្នឹងព្យាបាលបានតែបានពញាពេលបានប៉ុណ្ណេះខែជំងឺកាន់តែលំបាកយើងកាន់តែប្រឹងព្យាបាលនៅយើងត្រូវការប្រឆាំងធម្មជាតិប្រឆាំងណាពីលំបាកហ្នឹងបើយើងថាព្យាបាលមិនជាទេព្យាបាលមកជីវិតឥឡូវយើងជាអ្នកជំងឺវិញយើងឮគេនិយាយយើងមានអារម្មណ៍ថាម៉េចយើង desperate មក hopeless ហ្មងឬទៅព្យាបាលមកជីវិតព្យាបាលមិនជាសម្រាប់ខ្ញុំអត់ដែរនិយាយព្យាបាលមិនជាថាព្យាបាលបានមានក្រុមព្យាបាលជាដាច់ដោយគ្រូពេទ្យប្រជុំឆ្នាំមានក្រុមត្រូវការព្យាបាលយូរប៉ុណ្ណាខ្ញុំអត់ដឹងទេឆ្នាំក្រោយគេថាមានឆ្នាំមួយទៀត6ខែមួយឆ្នាំអស់អង់ស៊ីហ្សែនអូខេថ្លាប់ខ្ញុំនៅល្អដូរទៅមួយគេអូខ្ញុំជាដែរអញ្ចឹងនិយាយដូចគ្នាហ្នឹងគាត់ថានិយាយមួយឆ្ងាញ់គុយទាវនិយាយមួយទៀតដកសុយឆ្ងាញ់ទៅដូចអស់កម្លាំងមកជួបពេទ្យអំ$20បូមឈាមអស់50ដូចដេកអត់លក់បាច់ជីវកម្មខ្ញុំថាថ្លើម B controllable ថ្លើម B curable ឥឡូវម៉ាក់ប៉ាយើងនិយាយតាយើងគាត់ទឹកនោមផ្អែមពីពេទ្យតង់ស្រុងជាបាជាអត់ជាទេយើងអត់ដែរនិយាយជាបាមិនជាយើងហិចដែរនិយាយពេទ្យជាបាបានគ្រប់គ្រងបានមិនលេបថ្នាំដេកពេទ្យមានជំងឺមួយលេបបាន5ឆ្នាំគ្រូខ្ញុំប៉ុណ្ណឹងគ្រូជាជប់បានដែរបងតែប្រឈមនឹងលាប់ចុះបងលេប5ឆ្នាំមានថាទុកអីអត់ទៅទុកឯងបងខ្ញុំលេបទៅការពារចឹងទៅដូចមុខឲ្យស្អាតប្រើម៉ាក់កាយេតិចឲ្យស្អាតមុខចឹងទៅគ្រូពេទ្យបើលេបទៅឈឺមាត់អត់បើឈឺមាត់លេបទៅគ្រូពេទ្យគាត់និយាយចឹងគាត់និយាយលេងចឹងលេបទៅស្រួលខ្លួនចេះលេបទៅបើមិនលេបsẽវាលាប់មកវិញធ្វើម៉េចទៅខ្ញុំចង់និយាយថាខ្ញុំគិតថាយើងគួរតែសម្រួលថារកពាក្យណារៀងវិជ្ជមានឲ្យគាត់ស្ដាប់ទៅដូចសុបាយចិត្តចង់ព្យាបាលតែស្ដាប់មិនស្រួលមិនបាច់ទេអស់លុយមកគោព្យាបាលជាលេបមកជីវិតសុំទោសលោកខ្ញុំខាង A ខាង B ខ្ញុំចូលចិត្តធម្មតាទេកូនកាលពីឪពុកមកអាចរៀនដូរខុសពីឪពុកតិចតួចធម្មតាគាត់ថាធ្វើម៉េចឲ្យគាត់សុបាយចិត្តជួបយើងហើយសុបាយចិត្តជួបគ្រូដកសូវភ័យមិនទៅច្រើនណាមិនតិចទេច្រើនណាស់ហើយអ្នកមានសំណាងព្យាបាលបានតែ 1-2% ទេបងឯងមកជួបពេទ្យបានព្យាបាលសំណាងបងឯងខ្ញុំជឿសំណាងមិនគ្រូសំណាងបងឯងដឹងបើអត់ដឹងស្រាប់10ឆ្នាំទៅចេញមហារីបងឯងធ្វើម៉េចទៅថ្ងៃហ្នឹងរៀបឆ្នាំបាន controllable ក៏បានដែរមិនចាំបាច់ដល់ curable បាច់ដល់ functional cure បាន controllable ក៏បានមានសំណាងដែរមេរោគក្នុងខ្លួនកាន់តែយូរកាលណាមាន interaction ទៅដល់ហៅ DNA ចូលក្នុងកោសិកានឹងរិះនឹងមហារីកហើយខ្ញុំថ្លើមបេក្នុងខ្លួនកាន់តែយូរអត្រាប្រឈមមហារីកកាន់តែខ្ពស់ខ្ញុំ Istonaterel ខាងអាស៊ីខុសពីអឺរ៉ុបអញ្ចឹងយើងច្រើនឆ្លងពីម្ដាយមកកូនអញ្ចឹងអត្រាមហារីកខ្ពស់ជាងក្រុមពួកអឺរ៉ុបវាឆ្លងខ្ញុំសំទោសកុំមើលដៃខ្ញុំមកឆ្លងត្រង់ស្រាក់សាល់Process-L ដល់ពេលអញ្ចឹងទៅអត្រាចំ Istonaterel ខុសគ្នាគេខ្ញុំគិតថាបាទព្យាបាលបាននៅកម្រិតណាអាស្រ័យលើស្ថានភាពយើងជួបគ្នាស្ថានភាពសុខភាពថ្លើមគាត់ពេលយើងជួបគ្នាខ្ញុំគិតថាអញ្ចឹងថាយើងគាត់សុបាយជាងប្រើពាក្យថាព្យាបាលមិនជាព្យាបាលមួយជីវិតអត់ទេខ្ញុំអត់ទៅប្រើពាក្យហ្នឹងទេខំបាត់លុយបាត់តាំងការសុបាយរបស់ជំងឺទៀតបាទសូមអរគុណចាសូមអធិស្ឋានផងដែរអង្គវេទិកាទាំងមូលដោយសារតែពេលវេលារបស់យើងមានកំណត់អញ្ចឹងយើងអាចទទួលតែមួយសំណួរចុងក្រោយទៀតតែប៉ុណ្ណោះចាចាប់ពីសំណួរក៏បានសូមមួយបាទជាបឋមសូមគោរពលោកសាស្ត្រាចារ្យសូមគោរពវាគ្មិនទាំងអស់ជាទីគោរពខ្ញុំបាទវិជ្ជបណ្ឌិតសុសុតាមកពីស្វាយរៀងបាទខ្ញុំមានសំណួរចង់ជំរាបសួរថា
មានស៊ុយសេមួយគាត់មុនរៀបការគាត់បានទៅពិនិត្យឈាមអាយុ30ឆ្នាំពិនិត្យឈាមទៅគាត់មានអង្គទីកូណាទីរ៉ែលបាទ100បាទ15ឆ្នាំក្រោយមកឥឡូវគាត់អាយុ45ឆ្នាំហើយគាត់ទៅពិនិត្យទៅអង្គទីកូណាទីរ៉ែលហ្នឹងចុះនៅសល់តែក្រោម30ទេសំណួរខ្ញុំទី1ថាប្រសិនបើអង្គទីកូណាទីរ៉ែលហ្នឹងចុះតើយើងគួរ booster វ៉ាក់សាំងឬទេអាយុក្នុងកំឡុង45ឆ្នាំហ្នឹងហើយសំណួរទី2ថាប្រសិនបើស៊ុយសេហ្នឹងមានអាយុដល់50ឬក៏55ឆ្នាំគួរផ្ដល់វ៉ាក់សាំង booster ដែរឬទេសូមគោរពអរគុណបាទសូមអរគុណបាទបងខ្ញុំបាននិយាយមុននឹងតិចហើយអរគុណបងបើសិនជាគាត់ក្រំប្រឈមនឹងឆ្លងប្រឡាក់ឈាមអីក្រំ50ប្រាំងអាហ្មងក្រំ100ទៅ booster បើសិនជាគាត់ក្រំមនុស្សទូទៅធម្មតាមិនប៉ះពាល់ឈាមមិនប៉ះពាល់ការឆ្លងទេ no need អាយុប៉ុន្មានក៏បាច់ booster ដែរបាទអរគុណសូមឆ្លើយមួយទៀតមានទ្រឹស្ដីមួយទៀត OMS ក៏និយាយដែរ WHO ថាឲ្យតែមានអង្គទីកសល់5ឬ10ក៏ដោយពេលដែលជួបមេរោគវាស្ទុះឡើងក្រឹប100ទៅ1000ក្នុងមួយអាទិត្យហ្នឹងទេមេរោគចេញមិនតាន់ដូចធម្មតាឲ្យចាំមកមេរោគវាចូលមិនមែនចូលម្ដង100លានទេចូលម្ដង1000ហ្នឹងនៅចុងមជុលអីវាប្រឡាក់1000ហ្នឹងបើថាដាក់ឈាមមិនយើងមិនដឹងទេណាអា30ហ្នឹងស្ទុះពឹបមក100ព្រាមក្នុងតែ2ថ្ងៃ3ថ្ងៃឲ្យតែមាន memory immunogenetic ឲ្យតែសល់អាហ្នឹងកុំភ័យត្រឹម30 50ហើយបើចង់ចាក់ក៏ចាក់ទៅឃើញឡើងហ៎ឡើងបាន300ដែរណាហ្នឹងឯងដូចនេះបើសិនជាយើងថាចាក់ទៅវាជួយការពារសុវត្ថិភាពក៏ចាក់ទៅតែបើចាក់ទៅវាមាន side effect ពួកអាវ៉ាក់សាំងហ្នឹងក៏មិនល្អដែរមាន effect secondary ទេចាណានឹងហើយវាមាន effect secondary ណាវាមកចេញ polyneuropathy ចេញអីទៀតណាមិនលេងផ្សេងទេតែបើ30 40វាកុំធ្វើដឹងវាមិនឆ្លងទេតែកុំឲ្យប្រឈមមុខក៏ចាស់ហើយខ្ញុំថាមិនឆ្លងតែបើឆ្លងវាឆ្លងពី40មកហើយបើប៉ុណ្ណេះដូចហៅជ្រូកដុសខ្នាយបាញ់វាអត់ត្រូវទេឆ្លងទេចែដុសខ្នាយមើលតោះបាទជំរាបសួរលោកគ្រូបាទខ្ញុំវិជ្ជបណ្ឌិតឡាវសុខជាមកពីទីពេទ្យមិត្តភាពកម្ពុជាចិនប្រកោសមៈបាទហើយប្រហែលជាកូនបើគេហើយមិនមានសំណួរទេគឺមានជាកូនខមមិនតូចមួយបាទតែខ្ញុំគិតថាសំខាន់ដែរដើម្បីជាការរំលឹកដល់សហភាពតរៈរបស់យើងឲ្យចាប់អារម្មណ៍ទៅលើចំណុចហ្នឹងដែរបាទខ្ញុំធ្លាប់ធ្វើការនៅខាងជំងឺអេដបាទព្យាបាលអេដអញ្ចឹងពីព្រោះថ្លើម B ហើយនឹង A វាជាវីរុសដូចគ្នាមួយវីរុសមួយ retrovirus ហើយថ្នាំក៏ប្រើខុសគ្នាដែរថ្នាំក៏មួយ monotherapy មួយ tritherapy អង្គ antiretroviral សម្រាប់ A គឺ tritherapy បាទហើយអញ្ចឹងខ្ញុំក៏សូមជាការចាប់អារម្មណ៍មួយដើម្បីឲ្យសហភាពតរៈយើងពេលដែល screen ឃើញថាមាន hepatitis B អញ្ចឹងគួរតែ counseling អ្នកជំងឺដើម្បី check រកមើល HIV ផងដែរបើអ្នកជំងឺជាស្ត្រីមានផ្ទៃពោះទៀតរឹតតែសំខាន់ទៀតក្នុងការ check រក HIV បាទពីព្រោះអីពីព្រោះថា hepatitis B គឺព្យាបាល monotherapy ឥឡូវពេញនិយមហើយគឺ tenofovir តាស25ហ្នឹងឬក៏ TDS 300ហ្នឹងចំពោះ antiretroviral គឺ tritherapy នៅក្នុងនោះគឺមាន tenofovir lamivudine ហើយនឹងឥឡូវនេះគឺពេញនិយម dolutegravir 3មុខហ្នឹង3មុខ combine ចូលគ្នា 3 in 1 អញ្ចឹងបើអ្នកជំងឺចៃដន្យគាត់មាន co-infection HBV HIV ហើយគ្រូពេទ្យគាត់អត់ចាប់អារម្មណ៍ HIV ទេគាត់ព្យាបាលតែ HBV មួយគាត់ឲ្យតែ monotherapy tenofovir អញ្ចឹង monotherapy សម្រាប់ HBV គឺត្រូវអត់ខុសទេក៏ប៉ុន្តែ monotherapy នេះចូលទៅសម្រាប់ HIV
វាអត់គ្រប់កម្លាំងក្នុងការទប់ស្កាត់មេរោគទេវានឹងធ្វើឲ្យ HIV នឹង resistant ជាមួយនឹង tenofovir ហ្នឹងអញ្ចឹងនៅពេលដែលអ្នកជំងឺធ្លាក់ខ្លួនឈឺ HIV ចេញមកគឺ resistant បាត់ហើយជាមួយនឹង tenofovir អញ្ចឹងគឺកាត់ដៃមួយចំហៀងសម្រាប់antiretroviral បាត់ទៅហើយអញ្ចឹងគឺពិបាកក្នុងការ corrige antiretroviral របស់គាត់អញ្ចឹងគឺជាចំណុចមួយដែលសំខាន់ខ្ញុំសូមធ្វើការចាប់អារម្មណ៍ហ្នឹងដើម្បីឲ្យសហភាពរៈរបស់យើងគឺជួយ screen HIV ផងបើសិនជាមាន HBV បាទសូមអរគុណ ហើយចុងក្រោយគេដែរខ្ញុំបញ្ជាក់មួយម៉ាត់លោកគ្រូគាត់មានប្រសាសន៍ត្រូវហើយនៅក្នុងកម្មវិធីរបស់អេបតៃទីសនេះគ្រប់ករណីមុនការចាប់ផ្ដើមព្យាបាលលោកគ្រូត្រូវតែមើលលោកគ្រូមានប្រសាសន៍ចឹងមិនតែមើលទៅអីទេទៅមើល hypertension ទៅមើល glycemia ដាច់ខាតទៅមើលហើយអត់ទៅឆៅទេនោះជាការណែនាំច្បាស់លាស់នៅក្នុងកម្មវិធីថ្លើមដាច់ខាតទៅមើលទោះជាអ្នកនឹងនៅជ្រុងណាក៏ដោយត្រូវតែមើលដើម្បី record នៅក្នុង logbook មួយមុនចាប់ផ្ដើមផ្ដល់ថ្នាំហើយបើសិនជារកឃើញមាន coefficient ដោយលោកគ្រូមានប្រសាសន៍ខ្ញុំនឹងរុញឲ្យទៅខាង HIV ហើយករណី HIV អត់លទ្ធភាពចាំដោះស្រាយទៀតអញ្ចឹងឧបមាថាគាត់មាន AIDS ហើយគាត់មាន C ឬក៏មាន B ប៉ុន្តែដោយសារ B វាមានតាមដោយលោកគ្រូមានប្រសាសន៍អញ្ចឹងវានៅក្នុងកញ្ចប់នឹងហើយអញ្ចឹងកម្មវិធី AIDS មិនជា care ទេគាត់ care តែ C ទេអញ្ចឹងបើ C គាត់អត់លទ្ធភាពត្រូវរុញមកយកខាងខ្ញុំវិញកន្លែងដែលខ្ញុំមានសេវាកន្លែងដែលអត់មានសេវាសុំទោសអត់មានធ្វើការនឹងបានទេអញ្ចឹងជំរាបជូនបើសិនជាកន្លែងតំបន់ដែលខ្ញុំមានសេវាដាច់ខាតទៅតែមើលទាំងអស់ហ្នឹងបាទអរគុណច្រើនខ្ញុំក៏បញ្ជាក់ជូនគ្រូបាទបាទនេះជារឿងពិតជា guideline របស់យើងមុននឹងជាបាលថ្លើម B ថ្លើម C យើងត្រូវសុំ request HIV ជាការពិតហើយយើងមានប្រយោជន៍ដោយគ្រូគាត់លើកមកអញ្ចឹងណាបាទយើងជាបាលបើសិនជាគាត់មានទាំងពីរយើងជាបាល mono វាច្បាស់មានបញ្ហា resistance ប៉ុន្តែក្នុងករណីអនុវត្តជាក់ស្ដែងយើងពិបាកយើងបញ្យល់គាត់អស់ហើយណាពីប្រយោជន៍នៃការធ្វើ HIV test ហ្នឹងប៉ុន្តែគាត់អត់យល់ព្រមតែយើងនៅតែធ្វើមិនណេះទេនេះគឺជាច្បាប់វាខុសច្បាប់អញ្ចឹងនេះគឺជាចំណុចរបស់យើងគេថាមាន pro and con របស់យើងធ្វើគឺយើងខុសគាត់អត់យល់ព្រមព្រោះណាយើងលួចធ្វើអត់បានទេអញ្ចឹងតើជាសិស្សលោកគ្រូសម្លេងមកខាងក្រសួងតើលោកគ្រូដោះស្រាយយ៉ាងម៉េចករណីហ្នឹងតើមានច្បាប់ទេអាចអ្នកជំងឺប្តឹងនេះទៅតើយើងគិតថាម៉េចវិញអរគុណចំណុចនេះគឺមានតែការបញ្យល់ឲ្យគាត់យល់តែប៉ុណ្្នឹងទេយើងមិនរំលោភសិទ្ធិទេបើគាត់នៅតែដាច់ខាតយើងមានតែឲ្យទៅតាមដូចកម្មវិធីអេតចឹងគឺថាយើងធ្វើម៉េចយើងត្រូវតែព្យាបាលដដែលប៉ុន្តែយើងបញ្យល់ពីហេតុផលថាម៉េចបានយើងចង់បានចង់មើលបាទចង់មើលគាត់ថាតើគាត់មានអេតអត់គាត់មានលើសស្ករអត់គាត់មានលើសឈាមអត់ចឹងយើងជាការបញ្យល់ថាតម្រូវនៃការព្យាបាលដើម្បីឲ្យមានប្រសិទ្ធភាពតែប៉ុណ្្នឹងទេអញ្ចឹងចម្លើយរបស់ខ្ញុំមិនរំលោភសិទ្ធិអ្នកជំងឺក្នុងការដាច់ខាតត្រូវមើលទេអញ្ចឹងស្រែកតែលោកគ្រូទៅបត់បែនទៅតាមហ្នឹងអញ្ចឹង case by case ទៅប៉ុន្តែត្រូវបញ្យល់ថាហេតុអីមិនយើងចង់មើលបើយើងមិនបញ្យល់អញ្ចឹងថាហេឯងត្រូវទៅមើលមិនអញ្ចឹងប៉ុន្តែក្នុងការណែនាំគឺយើងទៅសេថាត្រូវទៅឆែកហើយសូមបញ្យល់គាត់ឲ្យយល់ពី concept ដែលយើងចង់បានតែប៉ុណ្្នឹងទេយើងអត់រំលោភដូចជាអេតទេដែរបើដឹងតែគាត់នឹងកើតអេតយើងក៏ទៅបង្ខំគាត់ទៅក៏អត់ដែរប៉ុន្តែអេតដូចជាមានច្បាប់ទៅត្រូវដាច់ខាតទេបាទអញ្ចឹងយើងក៏ចង់ធ្វើច្បាប់នឹងដែរប៉ុន្តែមិនទាន់ដល់ពេលនឹងថ្ងៃណាចាំគិតទៀតប៉ុន្តែយើងធ្វើជួយទេអ្វីយើងចង់ធ្វើអត់មានបាននេះមកយើងកម្មវិធីទេគាត់ជួយគាត់បើសិនជាមានពីរដោយលោកគ្រូមានប្រសាសន៍អញ្ចឹងត្រូវឲ្យគាត់ព្យាបាលនោះទៅដើម្បីឲ្យបានរស់ទាំងអស់បាទអរគុណអរលោកគ្រូជំរាបសួរលោកសាស្ត្រាចារ្យនិងបងប្រុសសញ្ញនាក៏ដូចជាលោកគ្រូកែវសំឡេងនិងលោក
លោកគ្រូចម្រើនសានខ្ញុំមានខេសមួយដែលយើងបានប្រើថ្នាំរយៈពេលយូរហើយតែបច្ចុប្បន្នគាត់មាន antibody ហើយតាំងពី2021មកក្រោយ COVID លោកគ្រូតែ antibody គាត់កាំងដូចជា500ជាង HbS លោកគ្រូតែពេលមួយឆ្នាំឆែកមើលឡើងវិញថយជារៀងរហូតសល់400ជាងឆ្នាំក្រោយសល់300ជាងរហូតមកដល់ប្រហែលខែមុននេះធ្វើទៅសល់ 22.6 IU ក្នុង1លីត្រតើអាហ្នឹងសួរថានៅពេលដែលវាអស់ antibody យើងត្រូវធ្វើបែបម៉េចចង់បានចម្លើយមួយអរគុណសំណួរល្អបើយើងមើលតែឈាមដល់បែបមនុស្សនឹងល្អ clean ប្តីយើងល្អអត់មានប្រូប្រឡាក់ទេតែយើងក៏មើលតែឈាមយើងមើលមនុស្សផងមើលមនុស្សយើងមាន symptom អីអត់គួតមើលសុខភាព ecography មួយឆ្នាំម្ដងអីហូហែមើល hemogram មើលត្រង់សម្ណាមើលអីផ្សេងៗ normal ហើយយើងអាចអត់រវល់ទេបើគាត់អត់មាន expose ទេអត់ប្រឈមនឹងការចម្លងទេចាក់មិនចាក់ដូចតែគ្នានេះលទ្ធផលចាក់3ខែក្រោយដឹងតែឡើងហើយ6ខែមួយឆ្នាំក្រោយដឹងចុះវិញធម្មតាជារឿងធម្មជាតិរបស់មនុស្សយ៉ាងខានហាត់ប្រាណយូរអស់សាច់ដុំបាទបងជារឿងអូខេខ្ញុំគាត់ថា the best បើគ្មានអីផ្សេងទេប៉ុណ្ណឹងគឺ the best អញ្ចឹងមានន័យថាដល់ពេល6ខែឬមួយឆ្នាំក្រោយពេលយើងមើលទៅ anti HbS អស់អញ្ចឹងយើងអត់បាច់ព្រួយត្រូវជាទូទៅវាអត់អស់ហើយកណាបើជាវាអត់អស់វាគ្រាន់ low ប៉ុណ្ណឹងឯងវាអត់អស់ទេតែចង់ប៊ូសមិនប៊ូសគឺលទ្ធផលដដែលទេប៊ូសហើយឡើងហើយនឹងចុះវិញដែរករណីហ្នឹងអាច scale មករក virus វិញហ៎បងអត់ fail ទេជាទូទៅអត់ fail លើកឡើងតែដូចលោកគ្រូមានប្រសាសន៍អញ្ចឹងបើគាត់ expose ជាមួយនឹង immunosuppressor anticancerous ឡារឿងផ្សេងគេ follow up ផ្សេងបើមិនគាត់ healthy ធម្មតាខ្ញុំគិតថាគាត់នៅក្នុងរបបមួយសេះគេប្រើពាក្យ cure ហ្នឹង functional cure បាទបុកករណីផ្លាកែតគាត់ល្អហ្មងហ្នឹងហ្នឹងទៅមើលហ្នឹង follow up បងចង់ដឹងប្រវត្តិហ្នឹងសូមស្គាល់អ្នកជំងឺហ្នឹងអាយុប្រមាណភេទអីបងអូនឲ្យការព្យាបាលប្រមាណឆ្នាំហើយពីដំបូងនិយាយ profile histoire complet ឲ្យបងស្ដាប់បងចង់រៀនសូត្រដោយសារគៀកម៉ោងលោកគ្រូអញ្ចឹងខ្លីៗអត់អីទេបងសុំគេឲ្យអាសុំបាទជំរាបលោកគ្រូខេសហ្នឹងបើនិយាយទៅគាត់ប្រើថ្នាំតាំងពី2013មកម្លេះខេសហ្នឹងដូចជាកាំង relate ជាមួយបងចន្ទនាដែរតែដល់ពេលក្រោយមកទៅគាត់ក៏ជាប់ជាមួយខ្ញុំមកវិញរហូតដល់ពេលដែលឆ្នាំ2010បងសុំសួរទៀតយើងដឹង contamination គាត់ប្រហែលជាឆ្លងក្នុងវ័យធំហ្នឹងណាគាត់ពេលដែលគាត់ឆែកសុខភាពធម្មតាលោកគ្រូមានតែអត់មានទេបាទគ្រូមានតែមុននឹងអត់មានទេគាត់នឹងឆ្លងក្នុងវ័យធំហ៎និយាយនេះបាទឆ្លងគាត់ឆ្លងនៅយើងគាត់ថាអ្វីយើងសួរគាត់ថាគាត់អត់ដែលដឹងផងគាត់ពេលឆែកសុខភាពគាត់ឃើញអញ្ចឹងលោកគ្រូអញ្ចឹងហើយម៉ែគាត់មានទេអត់ផងលោកគ្រូគាត់ឆ្លងក្នុងវ័យធំឆ្លងដូចថាដួលម៉ូតូទៅរុំរបួសឈឺស្កាត់អីមេរោគចូលក្នុងវ័យធំដូចអាយុ5 10អីហ្នឹងអ្នកនឹងជាបាទលោកគ្រូ10ឆ្នាំក្រោយជាចេញអង្គទីកនេះព្រោះបងឃើញថាលេបថ្នាំឲ្យចេញអង្គទីក500ឆ្ងល់ហ្មងប៉ុន្តែការប្រើប្រាស់ថ្នាំមកគាត់តាំងពី2013រហូតមកដល់2021ហើយយើងកាងគាត់ខ្ញុំឲ្យគាត់ប្រើ TDS តពីបងចន្ទនាទេតរហូតទៅឃើញថាការវិវត្តរបស់គាត់ចេះតែចុះរហូតជាបន្តសុខភាពគាត់ល្អធម្មតាគាត់មាន status average អី status អីយើងឲ្យថ្នាំគាត់អញ្ចឹងលោកគ្រូគាត់នឹងមានក្នុងធម្មជាតិហើយយើងអាចថាថ្នាំនឹងវាជួយឲ្យគាត់ឆាប់មានអង្គទីកអញ្ចឹងតែគាត់ឆ្លងក្នុងវ័យធំហើយព្រោះបងជួបករណីអញ្ចឹងហើយបើថាឲ្យលេប TDS ឲ្យចេញអង្គទីកភ្លឺបងកវីក្បាលហ្មងអត់មានប៉ុន្តែដល់ពេលយើងព្យាយាមឆែកមើលដែរវាអត់ដែរមានដល់ពេលយើងមើល PCR វាឃើញថាអស់មេរោគទៅពេលយើងឆែកកង់ទីតាទីទៅវាឃើញថាអាសបកមេរោគក៏អស់ដល់ពេលយើងមើលកង់ទីតាទី HbS ក៏វាមានអញ្ចឹងយើងគិតថាក៏ជោគជ័យទៅលោកគ្រូល្អអញ្ចឹងហ្នឹងករណីមួយអញ្ចឹងហ្នឹងឯងគេនិយាយជានោះបាទលោកគ្រូអានេះខ្ញុំចង់ណាសួរហ្នឹងតិចស្ដាំឮជាខ្ញុំចង់ឆ្លើយតបទៅបងសុនហេងនៅកំពង់សោមដែរបាទហ្នឹងឯងជារបស់គេណាគេនិយាយចេញអង្គទីកចាខ្ញុំមានចម្ងល់ប៉ុណ្្នឹងឯងលោកគ្រូអញ្ចឹងមានន័យថាបញ្ជាក់ឡើងវិញបងគឺយើងអត់មានត្រូវការចាក់ booster អីទេធម្មតាអត់ព្រលឹកទោះនៅ20ក៏ដោយជួបមេរោគស៊ូឡើង200ភ្លាមព្រោះមកដល់នេះអង្គទី HbS គាត់គឺរយៈពេលជិត5ឆ្នាំហើយដែលគាត់មានអញ្ចឹងនៅប៉ុន្មាននៅហេតុប៉ុន្មាន50 22.6 IU ក្នុង1លីត្រវាតិច
Chọn rồi chọn tới bọn vừa ở sâu miền cả bọt bị sao nâng đá đó, bên tay cái dễ thay cả nào bên miền ấy bên nơi đây nơi nâng mỏ. Còn là chụp mấy rộp lên bị nhọt côn prấp không buồn ngay, vì bê nhọt toàn vì nhọt muốn ông thì co từ mỏ. Như cái bị vô ta bị xóng á, tại xóng còn công dương chưa bê, bởi tay chạy làm bê rồi chạy ban phải chạy từ. បាទចឹងអរគុណច្រើនលោកគ្រូអរគុណបង ចាសូមអរគុណដល់លោកសាស្ត្រាចារ្យនិងលោកវិជ្ជបណ្ឌិតដែលបានឲ្យជាអនុសាសន៍ដែលប្រកបដោយអត្ថន័យដោយឥឡូវនេះលោកបានទទួលជាមិនថាជាសំណួរឬមួយក៏ករណីសិក្សាដូចជាច្រើនមកដែរហើយដូច្នេះដែរមកដល់ពេលនេះវគ្គតុពិភាក្សារបស់យើងក៏បានមកដល់ទីបញ្ចប់ផងដែរអញ្ចឹងនាងខ្ញុំសូម ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកសាស្ត្រាចារ្យនិងវាគ្មិនកិត្តិយសទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃព្រមទាំងចូលរួមផ្ដល់ជាអនុសាសន៍ល្អៗក្បោះក្បាយព្រមទាំងផ្ដល់អត្ថប្រយោជន៍ជាច្រើនសម្រាប់ដល់លោកស្រីដែលជាភ្ញៀវកិត្តិយសផងដែរដែលបានចូលរួមកម្មវិធីនៅក្នុងថ្ងៃនេះ